danh che cả nhân xuất tánh che phần thèm ạ thị tham mà che ปัญจโปทั้งหลาย5ประการคือมีอายุวรรณะสุขะเกลียะนั่งปริจฉนะโปทั้ง5ประการนี้กันทันตุโจจุมรองจุมราวก็มีอันดอประเดี๋ยวประคุณได้เชียประเจ้าพิการต้องได้เชียประโภสูตรต้องเชียประทองเมียนจาหนึ่งประการณาครุพระองค์แต่เมียนประวัติเมียนนับนอกการนี้จำนวนปรำบอดแต่เต้าปานไม่จักสมัยดำบนได้อังกฐานเตียนเมียนอบาสักสวงอบาสิกาที่ซองเกียรติเดิมบ้านรัฐเนียนิมวลเมาอยู่รวมตรงกรรมวิธีบนอังกฐานเตียนในรอการนี้ทรงประกาศนาในประคุณทุกพระองค์บ้านสุดตัวเราโปรดยังตามประกาศในครุปอริบูรณ์ดำไปที่สายบนสำหรับบาสักอบาสิกาแต่งลายบำปิงเอาบนกษัตริย์แต่งลายเมื่อจนในโพธิ์แต่งความประการในใจสู้ชุมชุมต่อไปจากสมัยดำบนในเมียนอุบาสกสวงนังอุบาสิกาสิซองรูปอย่างมวยนังเงียบโยมพุทธบริษัทแต่งอ้อแต่งเชื่อแต่งชงายเกียบวิเศษนอกครองไปโรคกันต่อประเภทไทยทานในใจสร้างยอมประการนาสมาเพียบบานเพียบจะพอดำเมียนทาเมียนนิมนต์ประสังในเจ้าประคุณในกองเอาแขกแปดตะแปงบานในทาแข่งเกิดแข่งเกิดแต่นอกกับบ้านนิมนต์มาช่วยร่วมน้องการปฏิบัติในของใดเมียนไอ้เซลติฟบานเรียบทาเมียนเงียบโยมบาสักบาสิกาเมื่อจุ่มนุ่นแต่บานเพื่อดำเนินนั่งเจิมจักรายย่างไงช่องปฏิประตามดังเมียนยันยมน้อยบัดดำบองไอ้นอกปฏิกรรมวิจิตรกับบานที่ตัวการดำยันดำไหลดำไปมาจูร่วงน้องกรรมวิจิตรบนอีฟองได้ตัวไปทางเมียนพลอยง่ายอย่างน่ากระโดยชอบควันเตะเหมือนสมานังตึกยัดดอกตัวลุ่มตัวเลียเตตัวไปตาที่กระแลงน้าคือไอ้เพื่อนมาตัวบานตัวไปเมียนภูมิสักที่ด้านกันเลยนี่คือตาชายตาสายยาอย่างนากระโดยจับฟันแต่แต่จับสะเทียกันแรงท้ายคือไอ้เพื่อนเราตัวบานแต่งอ่อนนึกสาวเป็นแจ็คจะปวดเป็นจับวันยืดโยดบานเพื่อนเราบอกกับปีชายบานมาต่อปีนี้ส่งสวากุ้มตัวเราในยืดโยดบานเจียมุขของได้ส่งไปก่อนน้องการปฏิบัตินี้ให้บรรทัดเตี้ยนี่คือบานดำเราเตาลือมาจากสมัยดำบ่อนเดียมีนดอกเบี้ยเสวงบานพญาโปรแกรมดำไปเรียบร้อยสายชูนเอาเนียมหรือว่าพุทธบริษัทในบ้านเมียสุเทียเกียจะทลายอย่างไตเลี้ยงน้องกรรมปฏิบัตินี่คือเมียนชมอดโดยต่อเขาสมอ่านชูนเอาชมอ
ដែលបានចូលរួមក្នុងកម្មវិធីបុណ្យអង្គធម្មទាននេះមានត្រៃអមដែលមានត្រៃអមជាមួយក្នុងអង្គធម្មនេះផងដែរដូចជាមាននាមទៅតទៅនេះទី1មានសំរិទ្ធសំរិទ្ធឆោមចាប់មុនទី2មានគីមឡាទី3មានសវណ្ណគុណវឿនវឿនលីគីមស៊ឹងនឹងមានបញ្ជាក់បន្តទៅទៀតមានសំលេងអស់អាចឈ្មោះនឹងសពសង្ឃតែជាអ្នកមានប្រសពរសភាដ៏មមុតនៅក្នុងប្រពុទ្ធសាសនាបានចូលរួមនៅក្នុងអង្គធិនអាធិនមានអមត្រៃមានត្រៃអមផងដែរហើយសូមញាតិញោមទាំងអស់នោះគឺតាំងចេតនាកុសលចេតនាបបោដើម្បីទួដងយកមកផលឯបាននៅក្នុងអំឡុងពេលនេះជាបន្តតទៅទៀតបន្តអំពីការរៀបនាមរបស់ម្ចាស់ដើមទៀនដែលបានចូលរួមក្នុងកម្មវិធីបុណ្យអង្គការនេះខ្ញុំបការណាអត្តមភាពទៅបានម្ចាស់សម័យដើមមុនប្រធានដើមទៀនរដ្ឋធានីជាយូរថ្ងៃណាស់មកហើយដើម្បីចែករំលែកនៅចំណេះវិជ្ជាទីជួយស្វែងស្ដើងដែលមាននៅក្នុងខ្លួនទាំងប្រមាណយកមកចែកជាធម្មទៀនដើម្បីចូលរួមជាទៀនដល់វិស័យសាលទៀនដល់ប្រសើរលើលោកដែលព្រះសម្មាសម្ពុទ្ធជាមកុដនៃលោកព្រះអង្គទ្រង់សម្ដែងថាសព្វទៀននឹងធម្មទៀននឹងជានិតិការអោយមកចំណេះវិជ្ជាការអោយយល់ដឹងការផ្សព្វផ្សាយដល់ផលរបស់ព្រះសម្មាសម្ពុទ្ធមានបញ្ញាបញ្ញល់អោយអ្នកទាំងឡាយបានចូលដល់អំពីបុណ្យបាបគុណទោសអន្តោសោខ្មៅជាដើមគឺចាប់ជាធម្មទៀនហេតុដូច្នេះនៅក្នុងឱកាសនេះម្ចាស់សម័យដើមមុននៃអង្គធនធានដែលមានឧបាសកសវងនិងឧបាសិកាទីសំជាដើមនោះមិនក្រំតែបានបំពេញនៅកម្មវិធីបុណ្យមួយដ៏ពិសេសវិសាលដែលព្រះអរិយបុគ្គលទាំងឡាយមានព្រះសម្មាសម្ពុទ្ធជាប្រធានតែងសរសើរលើកតម្កើងថាទៀនតបប្រសើរទៀនដ៏ពិសេសវិសាលនៅក្នុងព្រះពុទ្ធសាសនានេះទេគឺថែមទាំងបានបំពេញនៅទៀនដ៏ប្រពៃមួយទៀតគឺធម្មទាននេះឯងដែលរំលែកចែកជួននៅខពាកបដោទូនមានរបស់ព្រះសម្មាសម្ពុទ្ធដែលបន្សល់ទុកមករាល់ថ្ងៃនេះគឺ 84,000 ព្រះធម្មខន្ធហ្នឹងគឺថានៅពីបរិបូរដោយសពថ្ងៃនេះអ្វីត្បិតតែព្រះអង្គទ្រង់ប្រេនទពានទៅចំនួន 2,550 ដើម្បីប្រសាទទៅហើយក៏គង់តែនៅមានពុទ្ធបរិស័ទគ្រប់ទូទីមានប្រទេសជាច្រើននៅគ្រប់ប្រតិបត្តិតាមវត្តរបស់ព្រះអង្គជាដដែលនឹងហើយជាពេជ្រជាមានតម្លៃលើពេជ្រដែលមិនអាចនឹងកាត់ថ្លៃបានទេចំពោះខរបស់ព្រះសម្មាសម្ពុទ្ធសម្រោមទេវតាដឹងមកអង្គដូចជាបបាសកម្ចាស់សម័យដំបូងណៃមីងនេះក៏ត្រៀមប្រោអំពីការកសាងបារមីហ្នឹងគឺសម្រោមបានតាជាប្រពុតហ្នឹងគឺថារອບមិនអស់ទេរອບមិនឈ្នះចឹងចឹងកាប់ចរន្តកាប់ណាសម្រាប់បានថាជាប្រពុតមកអង្គហ្នឹងគឺកម្រក្រៃលែងកម្រតទៅថាកម្រយ៉ាងណាក៏ដោយចាប់ពេលនេះគឺម្ចាស់សម័យដំបូងហ្នឹងក៏បានយល់ឃើញថាក្នុងដំណើរឆាត់ជីវិតរបស់គាត់ក៏ដូចជាអស់លោកអ្នកទាំងអស់ដែលមកដែលមានរូបរាងកាយនៅលើលោកកសនវិញ្ញាណនេះគឺថាសត្វសឹងតែមានសកម្មភាពការធ្វើការងារហ្នឹងគឺសត្វតែបញ្ជីនៅសកម្មភាពដូចគ្នាទាំងអស់ទាំងផ្លូវកាយទាំងផ្លូវវាចាទាំងផ្លូវចិត្តហ្នឹងមានសកម្មភាពប្រព្រឹត្តទៅដូចគ្នាក៏ប៉ុន្តែទង្វើធ្វើមានកម្រិតហ្នឹងគឺមិនដូចគ្នាទេខ្លះធ្វើជាមធ្យមខ្លះធ្វើយ៉ាងស្រាលខ្លះធ្វើយ៉ាងច្រើនចឹងទៅអាហ្នឹងគឺថាសត្វលោកទាំងឡាយហ្នឹងគឺធ្វើកម្មមិនដូចគ្នាទេដូចជាអត់មានប្រសាទម៉ែមិញហ្នឹងគឺចិត្តការប្រពៃណាស់ដើម្បីតសតិស្មារតីអលោកានេះដែលបានជួយមកចូលរួមនោះគឺជាធម្មទានមួយដែរពញ្ញាស្មារតីចំពោះសង្ឃាទាំងឡាយដែលកើតមកហើយមានសភាពមិនដូចគ្នាសង្ឃាទៅក៏មានសុខចម្រើនច្រើនសង្ឃាក៏មានសុខទុក្ខតិចសង្ឃាទៅក៏មានទុក្ខច្រើនបកលក៏មានទុក្ខតិចទៅតាមអធិស្ឋានទៅតាមកម្មចាស់របស់ខ្លួនឯងបានមកពេញមកហើយបើចឹងនៅក្នុងឱកាសដល់ប្រពៃនេះកំអយពេលវេលាចែកកន្លងគាត់ទៅយឺតយ៉ាវពេលវេលាខ្ញុំបការណាមិននឹងសម្ដែងកថាមកវិសេសទេសនាក៏សូមប្រខាន់តីអធិស្ឋានចំពោះ
អំពីប្រគុណជាអម្ចាស់ប្រការណាគ្រូព្រះអង្គអស់លោកអណែជាម្ចាស់សម័យតំបន់អស់លោកអណែដែលជាឧបាសកឧបាសិកាអញ្ជើញមកពិធីជិតទីក្តីអញ្ជើញមកពិធីឆាយនៅក្តីបន្តិចទៀតនេះក្រែងលោកខ្ញុំប្រការណាអត្តមភាពបានរៀបរាប់ចាប់ចែងសំដែងបឋមមកវិសេសទេសនាក្នុងពេលបន្តិចទៀតនេះក្រែងលោកមានកាយការទាំងឡាយតែប្រពុតសោក្នុងពេលសំដែងមានការខ្វះខាតបាត់បង់ព្រះបាលីអង្គរាភិញ្ញៈអធិប្បាយសារសេចក្តីត្រង់ចំណុចណាមួយដែលគំសំរំទៅតាមបតីទៅតាមសភារបស់នៃប្រគុណអស់លោកអណែជាពុទ្ធបរិស័ទទាំងឡាយនៅក្នុងពេលកំពុងសំដែងដែលកើតឡើងដោយអចេតនាត្រង់ចំណុចណាមួយសំគួរសូមប្រគុណម្ចាស់ប្រការណាគ្រប់គ្រាន់ក៏ដូចជាម្ចាស់សម័យតំបន់អស់លោកអណែជាបាសាបបាសិកាទាំងអស់ហ្នឹងមេត្តាខន្តីអធិស្ឋានតាមការគូអត្មាភាពនឹងសម្ដែងទៅតាមការចាត់ចាំតែគួរជួយស្ដើងយកមកសម្ដែងជាធម្មទានចូលរួមក្នុងកម្មវិធីបណ្ឌិតអធិរាជនេះសូមប្រគេនពរចម្រើនពរនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធังវន្តាមិធម្មังវន្តាមិសង្ឃังវន្តាមិខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំចំពោះគុណកែវទាំង3គុណកែវជាប្រពុតគុណកែវជាប្រធរគុណកែវជាប្រសង្ឃរតនៈតៈផ្លែទាំង3នេះដោយសេចក្តីគោរពដល់ពងពោះនៅលើលោកនៅក្នុងឱកាសនេះតតនាមតាំងធម្មាទេសាមិបន្តពីបទអមសការដល់សង្ខេបដែលផ្សេងនេះទៅខ្ញុំបការណាស្មោភាពនឹងសូមរៀបរាប់ខ្លះខ្លះអំពីអត្ថន័យខ្លឹមសារនៃបុណ្យអង្គធនទានដែលម្ចាស់សម័យតំបន់ប្រធានដំទានបានចាត់ចែងកើតមានឡើងនៅក្នុងឱកាសនេះបុរសាទវោប្រគុណម្ចាស់ប្រការណាគ្រប់ព្រះអង្គអលោកណែជាពុទ្ធមេមកាជនទាំងឡាយដំណើរអាយុរបស់សត្វទាំងឡាយទាំងគុកទាំង3ត្រៃគុកគឺកម្មភពរូបភពនិងអរូបភពទាំង3នេះសុទ្ធសឹងតែគប់ប្រពះនៅខទាំងឡាយតែព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងមកហើយសភាពជាមន្តៀងសភាពជាទុកសភាពជារបស់មិនមែនខ្លួនបញ្ចឹងទេមានតែដូចជាម្ចាស់សម័យតំបន់អំបញ្មិញក៏មានសម្ដែងជាចាដល់ពិរោះពិសាសម្ដែងអំពីមូលហេតុដែលនាំឲ្យកាត់ឡើងនៅអង្គធនធាននៃឱកាសនេះញាតិញោមបានជ្រាបហើយដើម្បីជាបន្តតទៅទៀតខ្ញុំបការណាស្មារភាពនឹងសូមលើកយកពាក្យថាកំហិននេះលោកមេឃនិយាយខ្សែសេចក្តីខ្លះខ្លះតាមការចេះដឹងទីទួលស្វាស្ដើងនៅក្នុងការសិក្សារៀនសូត្ររាល់ថ្ងៃនេះដើម្បីប្រគេនចែកជូនដល់បណ្ដិញប្រគុណបការណាគ្រប់អង្គអលោកណែទីស្ដាប់នៅក្នុងព្រះពុទ្ធសាសនានៃយើងនេះគឺថាมันចំពោះតែសាសនាបច្ចុប្បន្នតែហៅថាសាសនារបស់ព្រះបរមគ្រូនៃយើងទ្រង់ម្នាមប្រកាសថាព្រះសមណគោតមនោះទេដែលទាយកទេយកាទាំងឡាយហ្នឹងគឺបានបំពេញនៅចៃវរទានដ៏ពិសេសនៅក្នុងអំឡុងពេលដែលប្រសੰងគង់ចាំប្រវត្តិសាគ្រប់តែមាសបែកខែសាច់បាច់ហើយមានសិទ្ធហើយអាចទទួលនៅសម្បត្តិចៃវរដែលទាយកទេយកានាំមកអំពីចាប់ពុទ្ធមកប្រគេនចំពោះសੰងអាចទទួលការគ្រប់បានតាមប្រពុទ្ធអនុញ្ញាតគឺថាមិនកំចំពោះតែនៅក្នុងប្រសាសនាយើងដល់ថ្ងៃនេះទេសូមបីតែប្រពុទ្ធពីបុរាណដែលយើងរកសង្ខេបពីប្រពុទ្ធទីបង្ករហូតមកដល់ប្រពុទ្ធសាមណគោតមយើងហ្នឹងគឺសុទ្ធសឹងតែមានប្រារព្ធនៅកម្មវិធីបុណ្យកឋិននេះទាំងអស់ក៏ប៉ុន្តែពាក្យផ្សេងអសាបដែលហៅហ្នឹងគឺថាមានប្រែខ្លះមកចំណងដល់ព្រះសម្មាសម្ពុទ្ធក្នុងនាមកស្សបៈកស្សបៈសុទ្ធសពលគឺតាមគម្ពីរបញ្ញាសច្ចដកដែលបានសម្ដែងគម្ពីរពាតកថានឹងគឺកែពីត្រឹមនៅមកពីពុទ្ធបរិស័ទទាំងឡាយបើខ្ញុំបការណាអត្មាភាពបានសិក្សាទៅឃើញដូចនេះប្រសិនបើជាព្រះប្រគុណបការណាព្រះព្រះអង្គអលោកណែបានសិក្សាស្រាវជ្រាវនៅគម្ពីរបត្រៃពាតកទាំង3បើឃើញថាមានសម្ដែងគម្ពីរសាសនារបស់ព្រះសមណៈបាទព្រះពុទ្ធក្នុងព្រះនាមកស្សបៈដែលបានប្រែឈ្មោះជីវទានទៅជាកថាណទានហ្នឹងអាចសិក្សាសាវជាមើលតើខ្ញុំបកការអនាថាភាសម្លេងទៅមានការប្រជាកម្ពីកម្ពីដេកាយ៉ាងណាតាមមតិសាស្ត្រទៅចោះព្រោះថាមិនចេះដឹងនៅខ្លួនឯងទេញាតិញោមគឺថាចេះតាមកម្ពីដេកាដែលបានសិក្សាសាវជាទៅឃើញអញ្ចឹង
អានៅអំពីបញ្ញាសច្ចៈដកពាក្យតកថានេះគឺចំណនបសម្មាសម្ពុទ្ធកសបៈទស្សពលហ្នឹងគឺមិនតមានថាហៅកថានិពានឬកភិកណាំងអីបលីដូចចំថ្ងៃហ្នឹងទេញោមហ្នឹងតាមអំពីបញ្ញាសច្ចៈដកតែសម្លេងអញ្ចឹងដល់សម័យប្រសម្មាសម្ពុទ្ធក្នុងបរិយកសបៈទស្សពលហ្នឹងគឺព្រះអង្គក៏ទ្រង់អនុញ្ញាតនៅសម្ពុទ្ធចីវរទានហ្នឹងសម្រាប់ព្រះវិពុសង្ឃដែលបានចាំព្រះវសាហើយព្រះអង្គអនុញ្ញាតដល់ទទួលនៅសម្ពុទ្ធចីវរដើម្បីការគ្រងនិងអនុមោទនាបានហើយចំណននោះគឺថានៅហៅថាចីវរទាននៅឡើយទេគឺថាមិនតប្រកបជាពាក្យថាកថានទានដោយសោកថ្ងៃនេះទេនឹងបានកំពីបញ្ញាសច្ចៈដកលោកសម្លេងអញ្ចឹងរឿងនេះវិញថ្ងៃញាតិញោមនៅក្នុងភាសាបាលីមានសម្ដែងកសបៈពុទ្ធកាលេរៀមរៀមរីវាសោហោសិទ្ធជាដើមបែបបាលីសម្ដែងអំពីចំណនប្រសពុទ្ធក្នុងពលាកសបៈនោះគឺវិញថ្ងៃណារឿងនេះប៉ុន្តែរឿងច្បិចរកសង្ខេបនៃសេចក្តីសង្ខេបបន្តិចដើម្បីសម្ដែងអំពីពាក្យថាកថាសាធិនហ្នឹងចំណននោះគឺថាមានលោកបាសកម្នាក់លោកបាសកម្នាក់កាន់ឈ្មោះកថាបាលីលោកថាកថិណាំងហើយថ្មីយើងហៅថាកថាយ៉ាងទៅចប់តាមព្រះនិយមចំណងដែលប្រសម្មាសម្ពុទ្ធកសបៈទងទងធម្មនៅឡើយពេលដែលជិញភាសាហ្នឹងព្រះអង្គទងប្រជុំពិភពសង្ឃហើយមានលោកបាសកបាសិកាទាំងឡាយតែងតែធ្វើដំណើរទៅសាបផលរៀងរាល់ថ្ងៃវិសាលដូចជាប្រមគ្រូរបស់យើងចឹងដែរពេលរសៀលក្នុងទេសនាអញ្ចឹងប្រសាទពេលមួយព្រះសម្មាសម្ពុទ្ធកសបៈព្រះអង្គទ្រង់មានប្រពុតតនិកាថាមនីលភិក្ខុទាំងឡាយភិក្ខុអង្គណាដែលបានចាំភាសាគ្រប់3ខែបរិវោហើយក្នុងពេលបវារណាជាភាសាហ្នឹងព្រះអង្គអនុញ្ញាតឲ្យទទួលនូវសម្ពុទ្ធជីវៈថ្មីអភិរិកាជីវៈថ្មីដែលពេលយកទេយការគេនាំមកថ្វាយទទួលការគ្រងបានហើយបើពេលគាត់ទាំងឡាយបានការគ្រងហើយបានអនុមោទនាហើយនឹងសម្ដែងនៅអានិសង្ឃ5ដល់ពេលសម្ដែងសរសើរថាបកលណាមួយដែលមានប្រសាទសភាជាថានៅក្នុងពុទ្ធសាសនាហ្នឹងបានប្រគេនត្រៃជីវៈដើម្បីសង់ការគ្រងក្នុងពេលជីវសាហ្នឹងអានិសង្ឃនេះគឺបងប្រមាណតាមទេច្រើនយ៉ាងណាដូចជាលោកមេអបាសំម៉ែងមានកាគៀកម្លែងហ្នឹងគាត់ថាចង់បានបុណ្យច្រើនគឺអានិសង្ឃនេះអានិសង្ឃខ្លាំងណាស់ទៅតាមចេតនានោះទៀតបើចេតនាយើងកំពុងពេលហ្នឹងគឺថាបោបូដល់ចេតនា3ហ្នឹងគឺអាចបលអានិសង្ឃច្រើនណាស់គឺថាកើតឡើងទៅតាមចេតនានៅក្នុងពេលនោះញាតិញោមពុទ្ធបរិស័ទទាំងឡាយមានមនុស្សម្នាក់ដែលឈ្មោះថាកថាហ្នឹងកាត់កបាអញ្ជើញទៅស្ដាប់ផលទេសនាក្នុងវត្តជារៀងរាល់ថ្ងៃរសៀលអញ្ចឹងដែរហើយបានស្ដាប់ទៅពុទ្ធក្នុងសម្ដែងកន្លែងហ្នឹងចំណុចហ្នឹងថាបកលណាបានថ្វាយសម្ពុទ្ធជីវ័តដល់សង្ឃក្នុងពេលជាងប្រវត្តិសាស្ត្របានអានិសង្ឃច្រើនក៏ក៏ចាប់អារម្មណ៍ត្រង់ចំណុចហ្នឹងក៏ពិចារណាបញ្ជាក់ថាបើអញ្ចឹងទេមានតែអាត្មាឯងនឹងចាប់ចែងរកជាតែជីវ័តដើម្បីប្រគេនសង្ឃពីព្រោះថាបពុទ្ធក្នុងសម្ដែងក្នុងអនុញ្ញាតឲ្យធ្វើហ្នឹងគឺថាអសារតៃពេកណាស់បើអញ្ចឹងមានតែសូមអនុញ្ញាតអំពីព្រះអង្គដើម្បីបានវេត្រៃជីវ័តដល់សង្ឃក្នុងពេលជាងភាសាហ្នឹងក៏លូនក្រាបតក្រាបប្របាទពេលរបស់ព្រះសម្មាសម្ពុទ្ធអភិន្ទេភគវៈបពុទ្ធព្រះអង្គបានចម្រើនបើកងត្រង់មានប្រពុតរិកាថាអ្នកណាបកលណាបានថ្វាយជីវ័តចំពោះសង្ឃក្នុងពេលជាងភាសាហើយបានអានិសង្ឃច្រើនបើអញ្ចឹងខ្ញុំព្រះអង្គសូមអនុញ្ញាតសូមតែខ្ញុំព្រះអង្គបានវេសម្ពុទ្ធហ្នឹងដល់សង្ឃព្រះអង្គពេលនេះព្រះសម្មាសម្ពុទ្ធនាមកសបៈព្រះអង្គថាបើអញ្ចឹងទេចូលអ្នកចាត់ចែងទៅតាឲ្យសម្បាច់ទៅតាមសុភៈរបស់អ្នកទៅចប់ព្រះអង្គអនុញ្ញាតឲ្យកថាមនុស្សហ្នឹងរៀបចំដង្ហែតែជីវរមកប្រគេនសង្ឃនិយាយសង្ខេបសង្ខេបយកញោមមកពេលដែលកថាមនុស្សហ្នឹងបានរៀបចំចាត់ចែងសុភៈតែជីវរសពគ្រប់មានបរិវារអមជាមួយអង្គកថាហ្នឹងបានដង្ហែទៅវិញប្រគេនសង្ឃចំពោះសង្ឃទាំងអស់មិនចំពោះអង្គណាមួយទេមានព្រះពុទ្ធជាប្រធានតំតល់ក្នុងព្រះវិហារក៏បញ្ចេញវាចាវេតែម្នាក់ឯងថាខ្ញុំព្រះអង្គសូមវេផ្ដាច់នៅសម្ពុទ្ធជីវរនេះសម្រាប់សង្ឃគឺថាវេផ្ដាច់តែម្ដងក៏សួរ3ដង
đối với dân bay chập bắn cứ đòn tì muối tu tì dẹ nâng tao tì dẹ rút bay đón cửa sốt bay đón nàng em tóc thảo xuống bây giờ bay sầm phật thì bọn ấy chúng qua xong miền phật phật kia phật thiên nắng đường để vừa ăn gặp thân đồng tiền để bên mò ta gặp thân đồng tiền đó chúng đoàn sao sơn áp rồi ca sập phát tu sập bồn nàng nhiệt nhôm sao kia mới trong vì bánh nhà sạch chết đắp cây chúng mình nâng đòi vì sắp rút và sang đọc ban chặt chèn vừa sang cả cam và phước của ông tôn chặt ơi vì thông mà thì cắt thông mà thì cai cha mới ông bậc ca và phước ca ruộng nẹt đây bậc gọi là ca ruộng á và phước bậc ca đối diện với chúng từ xa rồi ngày nó hay mà ông chặt vừa chiều mình đi thô nó sập ra đồng đang ở sang thành hót đồng bay quê bậc kiến chụp qua ông ná để ca ruộng ngày miền sang số nhắm cho đồng nhập tế tu tịch giác cam ở vị cha nó cứ xong cả cam phần ta bằng khi gặp thêm là miền lúc quê sạch mạch trong cả đền na đặt bàn tu xua mà đón tiếp tu xua và sa ma sa phật và điểm cao sa pa tha phan tê và cửa bia bao phật bảo này chúng ta ta chỉ vô tiền đi khăn ông sát na được bao bảo ta miền đặt na vừa hai đường nấu bảo miền đặt na đẹp vừa hai đường nấu xua chén xua và sao mà sang quân dân vẫn còn sai tha mình yêu miền núc tiên chỉ qua tiên chỉ qua phía đền này em vừa biết cứ chia đồng buôn kia hơi đi nguyên nó không sao sai đâu qua là thay qua thời nhà cái phương quân kia bằng ngõ cái thằng mình còn đẹp nào vừa đi vẫn chỉ qua tiên nó không chinh mà xa hơi nó cứ nhà cái phương quân kia hơi là thanh âm miền núc miền ấy nhà chuông phòng phế để lưu chén cứ luôn vui sạch ba môi chạm tay coi chẳng tay lên nó không ca thơ bóng tiền nâng cư tay coi chẳng tay lên đến khinh thà miên về sạc quốc ban thơ chỉ hóa tiến muốn đồng buông ớt nó không xa xa và xa ma xa phước cả sạp bạc hết ca thật là được khả hai cờ xôm an ảnh nhạc thả bây chân phở ông khả nhông phở ông xôm an ảnh nhạc xôm ơi phở ông nâng cũng vay cho thà chỉ hóa tiến nâng phê môi chế cả thân là tiền đồ huynh vì phố thà chiều và tiền này ban thứ đầu tiên ấy cứ miền miền núc nhom và cà rồng nái cho mọc thành các ban thứ đồng buồn kỳ bệnh chẳng xôm buồn pi bỏng xôm đắc hà quen pi chỉ vò tiền tôi chỉ gặp thành đầu tiên đầu quỳnh và sao mà sao lúc gặp bỏng trong đầu tuôn cái hao tha gặp thành đầu tiên rồi mỗi một đó sọc hai lần tăng nhiều cứ cùng nón tám một con để ban thứ bên kia bằng ngon tim muối nước nóng sa sna và sao mà sao quất cả sập phẳng mà lại nâng rương cả thân là tiền nâng ngậm viên đi trơn hay mà tiết kiến chết nhôm ai chỉ riêng bằng pi áp thân đi không xa phía ta cả thân đi trơn miên thì tâm tiền mùi pi nâng đi trơn á là tam phong mặt thì cái cha niệm mùi sầm bên tam mùi hà sắc tam cá chết đang được bỏ bỏng ta tam sầm bọt tập hiệp rương cả thân đi trơn á nhật vô phụ tập bỏ ra sao tăng lấy phụ tha tiền tiền lại nó cứ dương ai chỉ thua nè đối chơi bạch chay buôn chạy kẻ nào nó bỏ tiền chỉ đầu lạng được lạng cứ nghe thôi còn tay cả thân hết tẹp tuôn bèo bên này ngay thằng khép cái phần này cho ông phi mua là hết rồi hao thắt cả thân đầu tiên nó sầm đây thằng khép đấy và khai vô một gì và bị trà ná nó kia cả tiền đâm để hao thà bay ông phi chỉ vô tiếng một kia cả thân đầu tiên nó cứ vô thăm một con miền núc nó cho cả thân này cả ban tư bên kia sasana và samasa phu kasapa hao thà cả thân đầu tiên bị nông mò đo sọc ngày nâng hay bị muốn ông biết hao ta chỉ vọt tiền nhưng này chỉ vào tiền hao thật cao là tiền tiền miền cẩm nạp tiêu liền cô sa thử vô bình và quân và cả đàn anh không bỏ mà lục anh em tương lai cả thân đầu tiên đi bờ dôm tổ tam rập bút tài ca để miền vẫn do dịch tên nó nông ngập thạc cả tha lục bình chép ông pi ông thần ni không sa con gặp thân đầu tiên nó tha thân đầu tiên đi dục mình do tham mong ông pi nông nông chụp non sát na được qua phật sa ma cô tâm rồng bồ đề dương nông nông lục viên phật tham ở bồ đề ca khắc tha nông nông mạch châm ở bồ đề ca quan tai tăng một phía đề ca để nhập prai chẳng lấy để ban sở bèn tha nông nông lục viên phật tham ở bồ đề ca đi để bồ đề ca ta đắng miền bấy nhật nhôm nông lục viên mà sa ti đập buôn á cứ nông nông phật tham ở bồ đề ca nói lời ta đắng ngay ban đập buôn theo sa nó cứ chập ra mà nhà tại miền cả thân này hay vì đọc của mùi tấu ban hào tha mạch trong mà phô đi ca có vật thao xe sắp Phạm hóa xá nó chạy cho bây ca vì vật xa ta đang rồi hốt đó thì đọc lắm hào tha bật thông mà phô đi ca vì vật xa thì đọc của mùi đó xa sắp Phạm
เอาทามัจฉมโพธิกาลปิสังมเวตอเสตามเอาทาปัจฉมโพธิกาลบัญชังพระองค์ทรงอนุญาตต่อพระสังฆ์ตตัวอานิสงส์กัปตันตตัวกราตนក្នុងរវាងបឋមពោធិកាចុងចុងបឋមពោធិកាវសាទី14ព្រះអង្គទ្រង់បញ្ញត្តិមានកថានឹងឡើងហើយអថាកថាលោកបញ្ញត្តិនិយាយថាកថានេះមកពីកថាធាតដើមដែលប្រពុតទៅក្នុងអត្ថន័យជាយ៉ាងឬក៏ចុងយោងទៅតាមពុទ្ធានុញ្ញាតថាកថានេះគឺដែលញាតយោពុទ្ធបរិស័ទទាំងឡាយមានទាំងមនុស្សមានសក្កាមាណាទេវតាហ្នឹងគឺធ្វើបានទាំងអស់ហ្នឹងអត់តែមានសភាពធ្វើបឋមបានដូចគ្នាមកអំពីថាកថានេះគឺព្រះអង្គទ្រង់បញ្យល់ថានៅក្នុងកថានិយាយសេចក្តីច្បាស់ថាមកអំពីព្រះអង្គទ្រង់អញ្ញាតសង្គ្រោះរួមខ្លួននៅរូបធម៌និងនាមធម៌រូបធម៌និងនាមធម៌ថាថាកថារូបធម៌មានអីយល់ឃើញស្រាប់ហើយមានត្រៃជីវរសម្បត្តិស្បងគ្រឿងបរិក្ខារទាំងឡាយហើយនាងមធរបានដល់វិន័យសង្ឃសង្ឃកម្មហៅថាមានតែឈ្មោះប៉ុន្តែយើងមើលមិនឃើញហើយមួយទៀតលោកបញ្ញោថាមកពីកថាធាតដើមដែលមានសេចក្តីប្រពុតទៅក្នុងអត្ថន័យពីរយ៉ាងទី1កថានឹងប្រែថារស់នៅបាននៅកម្រទី2ប្រែថាពុលសរសើរអត្ថន័យទី1ដែលមានន័យថារស់នៅបាននៅកម្រនេះពោលថាកថានេះតែកទៅនឹងវិន័យកម្មមិនមែនចេះតែចង់ធ្វើវាណាបានដូចចិត្តនោះទេមានកាលមានពេលវេលាមានកំណត់មានកំណត់ដែលខេតខណ្ឌរបស់ទៀនហ្នឹងគឺមានកំណត់ពេលវេលាមិនចេះតែធ្វើបានតាមនឹកនោះទេហើយបរិយាកាសសង្ឃបុគ្គលអីកណាត់អ្នកទទួលហ្នឹងគឺផ្លែទៅទៀតតែមិនចំពោះដូចជាសង្ឃទៀនអីតែកណាត់នៅទៀនឯងប្រសង់ប្រមាណដល់ក៏បានដែរហើយចំណែកកថានៅទៀននេះផ្លែបានកម្រនឹងធ្វើបានហើយជួនកាលមកជីវិតញាតញោមបកបានគឺមកជីវិតធ្វើមិនបានទេជួនកាលទៅមានការខ្មាស់បុណ្យនឹកឃើញថាបច្ច័យតិចពេករបស់របស់តិចពេកមិនធ្វើខ្មាស់ញាតអាចនឹងមិនធ្វើរហូតដល់មកជីវិតគឺមិនបានធ្វើកថានទេកម្រនបានអ្នកណាធ្វើណាថាកម្រនឹងមានន័យច្រើនទៅទៀតកម្រនគឺកម្រកាត់ដល់ជាកថាបានធ្វើកថាហើយកម្រនឹងបានទទួលនៅអានិសង្ឃពេញបបោទៅទៅទៀតគេទោះបាអំណានីមួយហ្នឹងឯងលោកថាកម្រនឹងមួយទៀតលោកថាប្រៀបបដូចទៅជាឈើស្នឹងឈើស្នឹងហ្នឹងគឺយើងស្រុកយើងមិនទៅទេប៉ុន្តែកំពីលោកសំរែងថាឈើស្នឹងដូចឧបមាថាបើបកគាត់កាត់មេឃជីអំពីដើមយកទៅបោះជាប់នឹងផែនដីឈើមេឃណាមេឈើដែលកាត់ជីអំពីដើមទៅបោះជាប់ផែនដីហ្នឹងគឺកម្រដុះណាបើត្រូវក្តៅយើងមិនទ្រុបទេយើងមិនស្រោចទឹកទេប្រហែលជាមិនដូរទេតោះតែយើងខែរក្សាទ្រុបឲ្យតិចហើយមានតែទឹកជាដើមគឺយើងក៏បង្កើតជាដើមទៅមេឃឈើនឹងអាចដោះលូតលាស់បានហ្នឹងវាឧបមាអញ្ចឹងនេះទី1ថាកម្រយកយកពិនបលអាសាទាំងឡាយមួយទៀតថាឈើស្នឹងក្នុងអំពីថាឈើស្នឹងគឺជាបង្គោលអួនដើមសម្រាប់បោះជាតួសម្រាប់ដេកជាពោះវាពោះថាកម្រដើមមិនសូវមានសពតអភិរិកជីវិតដូចយើងរាល់ថ្ងៃនេះទេគឺក្រកែនណាស់ដែលសពតសហៅថាទូសាំងសពតសម្ដុំនឹងមកគេសង់ប្រសង់ចាប់ចែងដោយព្រះអង្គឯងហៅថាឈើស្នឹងហ្នឹងគឺបបង្គោល4ជា4ជុំត្រវែង4ជុំត្រវែងហើយចង4ជុំសម្រាប់ដេកជីវរឲ្យមានភាពងាយស្រួលបន្តិចហ្នឹងហៅថាឈើស្នឹងតែឈើស្នឹងនេះគឺបានតែរុក្ខជាតិដើមឈើដែលដុះលើផែនដីហ្នឹងវានៃខុសយ៉ាងហ្នឹងអត្ថន័យទី1ដែលថាកម្រខ្លះហ្នឹងគឺដូចជាតែម្ចាស់សម័យដល់ប៉ុនបាញ់មានក៏មានសាសឲ្យថាតម្រងដែលបានធ្វើហ្នឹងគឺយូរពេលវេលាយូរណាស់ដែរកត់ទួនរាល់ឆ្នាំខ្លះកត់មកជីវិតធ្វើម្បានផងនឹងកម្រនឹងមានន័យច្រើនអញ្ចឹងហើយតែនៃមួយទៀតលោកសំដែងថាពលសរសើរទៀនទាំងឡាយមិនបើអង្គបានសរសើរសរសើរពីកថាសរសើរច្រើនពលសរសើរបោះសេចក្តីថាសថានេះទៀនទាំងឡាយហ្នឹងគឺព្រះអង្គមិនអនុញ្ញាតឲ្យបុគ្គលណាធ្វើទេបុគ្គលណានឹកឃើញសរសើរថាទៀននេះជាទៀនផ្លែកមានអានិសង្ឃច្រើនថាមានអានិសង្ឃច្រើនមិនចំពោះតែម្ចាស់បុណ្យទេសូម្បីតែបរិគ្គាកប្រសង់ទទួលក៏បានអានិសង្ឃទៅទៀតផ្លែកអំពីទៀនទាំងឡាយហ្នឹងពិសេសថាតពុលសរសើរហ្នឹងនៃអត្ថន័យដើមពីអត្ថន័យថាកថាណកថាអភិរិយកថាណាងបាលីហើយពាក្យត្រៀមភាសាយើងនិយមរាប់សពរាប់និយមហ្នឹងថាច្រើនហៅកថាដដោកថាដដោកថាអញ្ចឹងតាមការនិយមកថាហើយនេះមួយទៀតលោកសំដែងថាកថានេះជាកាលអាទានទៀត
nhiệt nhôm cao là tiền mấy thằng ta cao là tiền tiền viên cầm nọ cao viên khét thăm viên cầm nọ pi cao là tiền viên trần luôn mà nhiệt nhôm đang sao phải nhiệt nhôm đang ai bàn tay sầm bền đến gần tay chỉ xa màu vậy à đôi chân cầm bắt nhiệt nhôm á hay bị dương viên cầm bắt ấy viên mình prơ mình sầm viên tới là ai chơi chắc vừa tấu và cặp một mình chẳng thấy sập hai sập tiếc sập hai sập tiếc hai trăm màu vinh màu mì lên cha đã qua dương đáp ấy cô này tuổi còn lại chứ đáp ấy đại sống đây chắc rồi âm pi ai sang gặp thân này cũng là nhộn nhiệt tay cứ bảy phần quấn chào cao hoạt và đánh quấn hoạt tay được thua xuống chia tay xuống bằng mình bấm thôi làm to là tiếc xuống mà sống đây mà to là tiếc cho nhôm á, to là to chậm mấy hai thì sang thành nó kêu nhân nhôm cao là tiền, là cao tiền nó kêu miếng cần nó tê một phay một vật ngay tới cất giờ khai mà khai ban đây khai cất ta đâu ban phay muốn, vì mà đôi khai ở sách đọc tuôn nó đọc pram cơ khai cả đất, mỗi ta mà khai ban tê một phay một vật ngay đi, thằng ông một phay một vật ngay đi nhân nhôm chọn thương ngày nay của ban ta mà thiệt say và phát triển năng tấu phương bán con tê mình cho ta cập thân này hạ ta chỉ vào tiền học thẩm để chạy buôn cái khả năng tiền dựa đồng mình nói cho ta cập thân là tiền đi nâng cao ta cao là tiền hãy muốn biết đâu xâm đen là play tiền play anh ấy sang cập thân nó play đó là tiền hãy được phạm giá nó đôi chia lô xâm đen nó một kỳ thì mới phép đại ca bánh mình phép đại ca thì phí phép đối anh ấy sang thì bay phép đại cắm thì buông phép đại ba đại kia các tiếp phạm phép đời anh đi xong cũng phép đời phạm bạc ca chứ chẳng phải phạm nữa phép tìm với cá nhân nhôm đang hay nguyên nên mà phép vượt ngay đang đi vì mà đôi cả sách đó ta phạm kết thay cả đất những phép đời ca thì phí phép đời phép đời ẩm phư cắm đó cứ phư miền xong cả cắm dạy đâm với mà xong đến khẳng đơn bảy mình hết phép đời vật thuộc nó cứ vật thuộc cả sách miền tập bây đây tốt với tập trơn miền phát miền là bò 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 thịt hà nên rong nói rằng là phần từ tua cả thân miền từ bì từ đầu của thôn miền sang kia đây thì đâm sang kia đây thì tròn tay chỉ vo cho nó nâng cái bông ông tàu bây giờ sẽ cắt của ta ra sang kia nâng sang kia đây giăng nâng tua cả thân từ bì nâng đi hay để nhiệt vô ta pin kia hà nó cứ chỉ ôm bòi qua ôm cả thân đẹp đầy của thôn các bé tôi em bữa đây nhiệt vô đang sập về đẹp thằng hai về kiện sang nó cứ thua rằng mày khác cả đây bà kín ba tê quý cha thì chấp đi chúng có gặp thân gia chung vì này dân cầm luôn cầm nọt chẳng tiền xuyên xế bà kín đòi cai á dân lưu bà kín to bọn xong tua to đầy dùm này xong có gặp thân đi quý ban đại ông kì đi vì đòi thâu về cha nàng chấp bình chinh về cha quý hết là tương tha nàng chấp hãy đặt trong cả nai chung đúng xong xong rạp để xong chặt cháy cứ bà kín to là bán đi và sáng của tham mình bậc kiến chấp qua ông na tiếc cứ bậc kiến chấp qua sáng sáng ban đi thật rằng vì quên bỏ làm tôi chờ nó tâm quên con ăn rồi nó cứ phải tôi cam cứ bơi bơi nó khóc khóc ông pi cam vẫn chẳng lại ấy ba đi kia cả bộ con nó còn phải nó biết á tiền xin xin phải chạy buôn để kẻ na nó có tiền bấm xin xin thì chờ nó nhận nhau bậc kiến chấp qua buôn ăn cả ba chấp qua ram ăn cả ba đấy tôi đưa ba tiền ăn quan tế thực khô ăn ná tập tu ba thì ăn quan tài phèn tập thân ở phèn đấy cứ ba nhịp quan tài một quan lên mà ăn tập truồng thấy của mà ăn ăn một tuần liền tan rồi bàn thấy bị khô đây tập tu cả truồng cả thân bàn tay bị khô xăm đấy ăn bàn thì bữa xăm này miếng cây thân ông về đây bảo là na chú chính bữa xăm đi còn tay ăn là lo tam bị khô xăm làm bay cả xăm qua tập phần ốc bàn tay bị khô ba tớp tập tu tập quan tài gì hoàn truồng bàn thấy bị khô nên tiết chạm bay câu tài miên cầm nó khét lẽ khả năng pin ca cứ cha mà sao bay khai mà nói bách mình này mà sao tiếp bàn tuồng bàn nâng đẹp con này cam cứ vừa về này này cô đại cha mà sao bàn thấy bàn thế on nâng nô vót nâng cô mà sao vót quan học chia làm bằng gió những biên của sang thì cô ấn con cha mà sao nô vót nâng á về tấu của sang để con cha mà sao nâng tuồng bàn chừng này thì cô sang đây thì muốn mong ông pi cao xì má mong pi vào tiếng chết tôi thua cả bạn đi đánh thăm bạn hồi nãy cứ ăn xong một lần bà Obama tha quạt quạt dưa nước khoa được sang phải cố bán được pi ăn anh ta đầu tay rồi bay ăn một tiền em bán đem ăn rồi buồn
บอกข้าวปีโรปีบอกข้าวใบโรปีคือปรามอังไอ้ประซองได้เนี่ยมันมอบไปกับอะไรแล้วข้าวโพรณะโพรณะสังคือจะสังปิงไก่ได้พวกกาการณะสังคือสังปิงไก่เมียนซึ่งตัวอะไรสังก็เรียบนองบนกับทางบางเทศกาลแต่ช่วยผมปิงไก่ได้ของน้องถ้าตัวกราพวงอันนโมตเรียมบานนี่คือปิงไก่ยังไปอ่อยครุบจำนวนปรามอังเตอร์กราพวงกับทางบางนั่งเวนีแคบแคบแบบนี้ไอ้แผลที่ชอบคือแผลใดอานิสังยันโยมอานิสังคือเจอนะโดยเจียบาศักในเจียมาจังลำบนนั้นก็เจียบไปเฮยยัวช่วยเทียบน้องอัตนิคำสาบนกับท่านนั้นคืออานิสังแผลเปลี่ยนแต่งลายซิงซิงแต่ทัวตัวหายบางจังพัวแต่มาจังดำเปลี่ยนดีเกิดเพื่อบนโดยอาหารบริบาลเกิดสมบูรณ์โดยกำลังผลแรงยังเต้าเกิดเพื่อโดยสมบูรณ์เมียนพอสมบูรณ์สะอาดยังเต้าเกิดเพื่อโดยเชียนอาสนะปัจจัยเมียนแต่ต้องเหมือนกวดยังเต้าเกิดเพื่อโดยนำไก่รกอิเลนอภิสิจักเกมซอมเป็นโรคนักบาลอาลิซังต่อผลกีแต่จำในอาลิซังอัฐานิพลายแต่มาดองเตรียมดิไซท์ไอ้ยางเผยคู่ซังแต่กราบรวนนักอนุโมทนาเนียนักบาลอาลิซังปรำรุกสัพพันธ์แครงปีมาดวนแครไซต์ดอสปีบอระไม้แครผอคุ้นต่อตามเปลวเลียแต่ซองอำนาจกราบรวนเปลี่ยนนักคือกันเปลี่ยนดังต่อดอสต่อปรำคัดแครผอคุ้นนั่งไงไอ้บอกว่าซองอำนาจนักบาลกราบรวนนองไทยมาดวนแครไซต์ปีปรำแครแต่มาดองนั่นคืออันอรมณ์ตามจังไอ้สองพรามนะไอ้สองพรามก็ตามดังมันเว้นทากาตรวงจริงภาษาไอ้บางกับลักแค่นอกจากพรามใครเหม็นเลยบ่จริงภาษาให้กับลักแค่กาตรวงกับท่านบางแต่บุญใครกับละไอ้สองพรามใครนั้นคือกัดตังปีมาด้วยแถวไซต์ดอกพรามดอกพรามกัดแถวดอกคุณนั่งบางปีบอดโผล่พรามใครไอ้ขนมการเนี่ยได้ส่งยัดโยกเรียบวางให้เราบ่อันนับเมตตาต่อสังดังไปสำราญเลยไปโคซังตาละบัตคละบัตตุยตุยบัตปาตุปิยะไอ้นั่งเอือนในสกีนั่งกับฟังด้วยคลาคลังคือบอกเมียนตาคือว่าเบิร์นน้องไงบาร์ด้วยแค่สักคือภาษาตัวก็ปิ้งแปลงไทยไอ้สังปรามไทยแต่มาลองไอ้ไปยังเพื่อไงไงนักก็เป็นไงนังเต้าเลยนังเบนทาไอ้สังตะกัวคลาควงเอาปิ้งบอดอกไม้ไทยกระดักใจจะดำน้องแต่ปิ้งปรามไทยเหม็นเลยก็เป็นไงคลาควงเต้านังอานิสงยัตโยมปุถุบริษัทต่างหลายให้มุ่ยเทียบนอกน้องศาสนาพระสัมมาสัมพุทธบรมครูได้ยืนตรงปณิยมสามนาคดอมนั้นมูลเหตุเดิมแบบบวงบังอ้อได้ฟังดวงอานิยมต่างเมียนกระทันเมียนมูลเหตุเจ๊ยัตโยมตอบปางตะซองสำแดงจรามนามเฮ้ยเป็นที่สำแดงตัวตายที่มาเวชไงโยมตามเปลี่ยวเลี้ยนอกน้องสมัยนั้นคือโรงเรียนภาษาปีตะบวนนั้นฟังตรงจำภาษาในวัดเจตพุนกรองสาวไทยเยี่ยรามแบบว่านะทำบันทึกเกษตรไทยต่อสร้างไฟบองเมียนบุกซองเจ็บบริวารนะต้องเปลี่ยนไงมวยจุดจุดเปลี่ยนเทียบจริงภาษาอ้อยโยภาษาเราหายโยมเปลี่ยนเทียบใส่จุดเปลี่ยนโยประภาษาไปโคซังจำนวนสามสปองหนีมวนหมอกแดนปีปาวาแหลงคล้ายเขาท้าปาทีเจแหลงคล้ายถ้าส่งโยชนี้ลงเขาท้าปาวาไอ้คำปีแบบไรแบบนั้นนอกน้องกับเพนักคำตะกะตาทีเจแพ้แพ้ปีรำไปยัดโยมบาเคยนี่แหลงน้องบางสมัยปีบัวแหลงกับทันนะนอกน้องวันนี้ยาไปดอกแพ้ปีรำไปสมัยปีบัวแหลงแต่น้องแบ่งเมียนกับทันนี่เลยนอกน้องศาสนาเยอะนั่นไปโคจำนวนสามสปังลูกมอทับพอดแต่ว่ากิจที่เมียนเคลียสามสปังเนี่ยมันมอกปีแดนปาทีเยะคือกับปาทานั้นมีมันพวกดำไปต่อต่อบังราพระสมาสามพุทธวงศ์ในวัดเจตพุนดำไปบางบังราบางครั้งฟิลจำมาซาใบแขนนั้นควันตาใจดำไอ้เนี่ยโยกับพุ่งในเพื่อดำนาหมอกแปะนาเราชวนจะเป็นรูปแบบเลี้ยงพกเราเอายกย้อนมาเลยไปโกซังคำตัวดำนาหมอกมันตอนเทียบโยภาษาแต่ให้บอกเพื่อดำนาหมอกเทียบแต่ให้เทียบมันตอนเปลี่ยนโยภาษาเป็นยังไงการปิดกรอกเนี่ยค่ะยืนเตียงลายสามสปองในประหารเย็นอย่างวันตะตอนด้วยโยภาษาด้วยเป็นยังไงเมียนไปแฝงรถที่เซนาสนะต่อซังกู้กระแหลงนามุยดำไปกงจำภาษาจริงภาษาให้จำเพื่อดำนาตัวเทียบไปมันคุ้มบองแข็งกร่อยเป็นจังเตยชวนจะเป็นนกคือแสวงโรคปีเซนาสนะบางให้ก็เรียบจอมปีเซนาสนะสำรวมให้ก็นอนเนี้ยกงจำภาษาใบกรองสาเกต
bè công sát kết phép là đạo thôn lòng tâu trong cao sáng nông nia bị bạc chất nước phòng chất hà dương tiền lái tua sơn đồng nơ chân sóc và ông công nô anh chân tập quân hàng nốc chồng ai đó nó phải chia tao còn vui vui tao còn vui vui đó bọn hai quân tây dương tiền lái phước tâu phước đồng nơ mình tôn của ở sài nông nia chăm sáng nông bè công sát kết nâng tâu nâng sinh khai phần nắng mua là hẹp bạn to bằng phi trăm và xa cho chúng luôn tây mấy bảy thẻ hơi cả non nên mình muốn một tiếng đấy làm bảy thua tàu cắm vào chiếc tàu quét ba chua bằng vàng chua chụp bên nữa nông bên phiền nó lấy nhặt vô chiên sáng nông bên phiền tam thâu chốt tao nói chụp phiền phục bắp chặt chân phải khổ sang bên sàm sập hoàng hào thao phật tao với cái giật hiền nó cứ miên can làm bạc lăng rồi phải qua tiền ăn nó kiên nhặt đồ đông rập bứt nông phi bên nhà pháp hãy bao giờ quất chẳng quay miền sang trở đây miền chỉ bố đừng xong cái cho chuyện đích mà để tay thôi còn lo toàn sập từ đóng bay nữa thì khô chẳng sập sập văn cứ bao giờ quất sang đây cho chuyện đích để dương thì dùng rồi thấy lúc nào thật luôn thống đó miền sang trở đây đặc biệt nơi xa giờ đầu lúc mình muốn tiền sang đây tống miền thiêng miền ấy mò tốt được thực chuột thực chuột miền ca thì bác nâng cao tuổi đồng nơi như quân phi là thực chuột ở liền vừa đồng nào tất cả về chụp quán cơ rõ lẽ phải nhá đồng bấy chua tổ vọt chế tập quán cao thay một công bọn càng tổ tức tên mà đồng cứ mình bán thay sang quân lý tế cứ đâu càng tổ tức vô thay một công chụp quán phải xa mà xa một quân hắn ông phê nụ bảo ông trong rét phút thầy chân ra thà về khô tàng ngon ấy phải hãy chờ miên ca lồng bạc lăng mưa thiếp đơn bảo ông thiếp thà miên ca lồng bạc lăng thì mình mong tạm phô miên tổ tức vô ở liền bảo ông chia tùm niêm giờ bộ phim đi được bao bọc quân tiền lãi tăng tài xu rét tăng chấm qua việc quạt cam tổ cát tiền lãi nên mình chưa mò đo mấy mấy cứ bảo trong đẹp tẹt xu cái ca tiền lãi sọc sao bơ sọc sọc dạng na con chăm mà sang dạng mấy chẳng mấy bảo xu o liếm về cục đang sản ra bán có lời có tam sủng đua được bao bảo trong miền sủng đua mò mình ta bằng đi chọc cái ca sầm này sầm na xu rét tẹt đo việc quạt sang tiền lãi nó hơi bảo ông bạn chân ta đã khơi tha bà thật hát cốt năng này nhau tội xong bằng đất tuôn tự quốc chỉ qua các thân phải hãy chia mình bà bạc chân đi mình hãy tục tập chỉ qua nào muốn ngon cần lấy những bánh mô thể phí ba này bên đây chỉ phô năng sẽ bằng mình bà bạc tôi chờ được vô sẵn sắp bằng này phí này bằng kết nập nông bà chân ta là bà bằng chất là bằng trong sống đây nó thông bí cật thà thông bí cật thà sống đây ngầm phí xăng xa rồi bắt để khmiên tiên bằng phát tì sắp tiền lại cắt sắp xa phải cắt vươn vươn nập nông vô bắt xăng xa đi tiên bằng khmiên cứ sầm đen thao bị cả thao đang ôi bị cô chân sầm tóc bóng bán sạp thao bị cả thao bị xăng xa rồi bắt đầy khuyên lên cầm nót miền biên một phút đi bị cô xăng đang sập xăm sập bóng và bán sạp thao tí xna tóc bị ruột chập chất cầm bán sầm rách chìa hả thằng ớ ông đâu sầm sập cầm bán khóc ta mà cát huy đâu phi cầm lên đơn bọc buồn mình bắn to bằng phi bị cô xăng đang tà lọc tô á hơi và xa mà xăng phục vật trong bình chung bị cô xăng đang lại đồng bây ta này nhá tôi bán tập tuốt nó sẽ quát chìa qua cả thần đó ngạc đồng bây và xa thì là buồn đó cứ bọn trong bình chung bình khổ sáng mò đồng bây ta này nhá tôi tập tuốt cả thần miền và lấy đến che năm năm bằng phi bèo ở đây giờ bình đọc dưỡng nhân dùng bơ khơi nông cặp thân là khăn tạc cá ta thì nhập khe không xung có tí mua tên mà đòn xung có đó cứ bọn ta này nhá tôi miền cả thần đó ngạc nó không nguyên tế bình đọc phép đồng bây nên cứ bắt cứ sang nơi cùng mình nông bọn con phải chung phải cố sang hỡi cơ con này nhau thả núi chia nè mi thì cử vi ve sang vua thả nè phải cố năng ăn thả điện tông ăn thả thả cơ phê cơ tiền năng vua phải thấy phanh chạc cao phê xong phê hà nam văn thả cha rao ạ xả mạ phê này cha rao khả nạ vui chẳng năng dư và tập thả chê và răng dư chất tập thả chê và rục bao tố sau nê sang khẩu vi sụt tị trong sầm lên tha mà nếu phải cố tiền lại có phải cố sang ban tua chăm theo và xa bên thẻ hỡi về khi mà xá ai tự tuốt ra cửa bằng thần bàn mà nếu bị khô tương lai bao bị khô tương lai bàn tự tuốt ra cửa bằng anh một tình yêu hơi nâng sầm mách nâng anh sang trạm tìm mùi hà nam bằng là cha đó tìm quân toàn nào toàn năm bách lìa khả nế ất miền là bạc tì phi khả nạ phương trần nắng chanh thăm khả nạ phương chuẩn bàn ất miền tục tì bây dư vật thất là chê và răng tì bây khả nạ phương trần nắng thứ hai thăng cả na phôi chuẩn ban tôi chuyển tây dục tây dịch an niệm văn và chan tam phế tăng mà lén xin xin niệm văn và xong mà ông phi ông tôi chan ban ở miền tây đi cả na phôi chuẩn năng hãy tin quân dễ và tốt tài chế và ăn niệm văn to nam bon an ban
អនុញ្ញាតឲ្យទុកស្បង់ស្បៃជីវរទុកកន្លែងមួយបានបងនេះថាបើគ្មានអធិនអានិសង្ឃទេនឹងមិនទៅណាទៅតែ3ហ៎ស្បង់ជីវរសំដីចប់តាមខ្លួនបើបានទទួលក្រត់ខ្លួនអនុមោទនាឲ្យទុកតែមួយបានមិនទៅណាទៅ2ក៏បានដែរមានតែជីវរស្បង់ឲ្យទៅបានដែរមានអាបត្តិអតិប្រាំយុយតតថាជាអរុបោតោសនេសង្ឃវិសុទ្ធិបងសេចក្តីថាបើបានទទួលក្រាគ្រងអនុមោទនាហើយបានទទួលនៅសពតអពរិកលៀបទាំងឡាយដែលកាត់ឡើងក្នុងអវៈនោះតបីថាសាមណេរដែលក្នុងវត្តជាមួយគ្នានិមន្តតោណាសឹកឬក៏មានការបាត់បង់ទៅគឺសពតសំគឺពិគុសំដែលទទួលក្រាគ្រងអនុមោទនាទទួលបានទាំងអស់មានសិទ្ធិទទួលលៀបនៅក្នុងវត្តរបស់ព្រះអង្គហ្នឹងហ្នឹងគឺអានិសង្ឃ5ហ្នឹងញ៉ាងអោយប្រាប់ពុទ្ធសង្ឃដែលបានការគ្រងបានអនុមោទនាមានអានិសង្ឃរំលោះនៅអបัตថាខ្លះមានបាចិត្តិយៈមានសគិយៈជាដើមហើយព្រះអង្គរួចចាប់ទុកចាក់អបัตនៅក្នុងពេលដែលទទួលការគ្រងអតនហើយហ្នឹង5ខែតាំងពី100ខែសិចទល់នឹង15ខែខែបុគ្គលណាហើយបើអង្គណាបានទទួលការគ្រងក្នុងថ្ងៃ100ខែសិចហ្នឹងបាន5ខែពេញខាងអានិសង្ឃបតនគឺផែកជាងផែកអំពីអានិសង្ឃបានទាំងប្រសងបានទាំងប្រសពបានទាំងសង្ខាងហ្នឹងតែផែកដោយអានិសង្ឃចឹងហ្នឹងរឿងសង្ខេបនេះញាតិយកក្នុងគម្ពីរអថកថាក្នុងសុយុជនីអេកាសម្ដែងច្រើនណាស់សម្ដែងមកយុគនឹងចប់ទេលំបត្តិគម្ពីរខ្ញុំសាកថានេះគឺច្រើនហេតុនៅកថាអថរកិច្ចផ្សេងក្នុងអ្នកប្រាជ្ញចំនួនរបស់បទុមបដីនេះបានអធិប្បាយច្រើនតទៅទៀតអំពីខ្ញុំសារនេះផងកថានេះបើយើងមានឱកាសអាចវិជ្ជាទៅឃើញនៅក្នុងគម្ពីរអេកាក្នុងជាពិសេសនៅក្នុងវិន័យ3ដកលេខ8យើងណាព្រះទី8ឃើញផ្ងលំបត្តិអំពីជីវរសម្រាប់ប្រផិនហ្នឹងក្នុងច្រើនបោសាទៅញាតិញោមពុទ្ធបរិស័ទទាំងឡាយនេះគ្រាន់តែជាចំណុចខ្លះខ្លះដែលខ្ញុំប្រកាសណាស់មកប្រាប់លើកយកមកលំបត្តិយ៉ាងសង្ខេបទេបានយុស្រាតាមពេលវេលាទេគ្រាន់តែសង្ខេបសង្ខេបយោងតាមពេលវេលាហើយបន្តមកទៀតឈានដល់អំពីមូលហេតុដែលម្ចាស់សម័យតំបន់បាញ់មានប្រសាឲ្យថាអានិសង្ឃច្រើនណាស់បើធ្វើឲ្យត្រូវធ្វើឲ្យត្រង់តាមវិន័យកិច្ចអានិសង្ឃរាប់ម្ដងបើចាំបានអានិសង្ឃពេញដូចជាអានិសង្ឃច្រើនមកទៀតអាត្មានឹងសម្ដែងអំពីអានិសង្ឃខ្លះខ្លះអំពីបុណ្យដែលយើងត្រូវទទួលអំពីហូចអំពីអានិសង្ឃអធិនមានយ៉ាងណាអានិសង្ឃដែលញាតិញោមបានធ្វើកថាបរិបូរដោយចេតនា3ហ្នឹងគឺបព្វចេតនាមិញចណៈចេតនាអបារប្រជាដើមហ្នឹងគឺបានបន់គ្រប់ត្រង់ដូចជាថ្ងៃប្រចាំពេញបងមីអញ្ចឹងគឺអត់មានចំនួនអត់មានអីទេគឺពេញតែម្ដងហ្នឹងបើធ្វើឲ្យចំទួវិន័យទាំងប្រសងទាំងពេលយកទេយការហ្នឹងគឺបានបន់ច្រើនរាប់ម្ដងហើយអានិសង្ឃខាងដើមមកសម្ដែងថាអំពីអានិសង្ឃខាងដើមមានសម្ដែងទូទៅទេទៅសម្ដែងថាអានិសង្ឃបន់អានិសង្ឃបន់មាន5ញាតិញោមតបស្រាប់មកហើយអានិសង្ឃអានិសង្ឃបន់ក៏ទី1ក៏សម្ដែងថាអំបញ្ញវិញសូមសង្ខេបអំពីសង្ឃហើយសង្ឃគល់អានិសង្ឃសម្ដែងហើយក៏សម្ដែងអំពីប្រសពបាសកបាសិកានេះម្ចាស់សម្ដែងដំណៀនហ្នឹងដល់ទទួលយ៉ាងម៉េចបន្តអំពីធ្វើកថាហើយអានិសង្ឃបន់ទី1ក៏សម្ដែងតិខបញ្ញាវិសាទទួលបកប្រែធ្វើកថាចាំតែមានបញ្ញាឬគេឆ្លាតជាឆ្លាតក្នុងកិច្ចការទាំងឡាយក្នុងសពកម្មក្នុងអត្តកម្មទាំងឡាយសត្វឆ្លាតទាំងអស់បើឯងមកតាមពេកខាងបញ្ញាវិសាទទួលមានអានិសង្ឃច្រើនទី1ទី2បងក៏សម្ដែងថាសរុបតាបកប្រែដែលបានកសាងចាំកថាភិនហ្នឹងតាមទៅតាមមនីយកិច្ចប្រមេងប្រទេសសន្ធិកាត់ជាតិណាមានរូបសាទសុខរូបតារូបល្អអានិសង្ឃទី3លោកសម្ដែងថាសុវណ្ណតាសុវណ្ណបែរថាពណ៌មាសស្អាតកាត់ជាតិណាមានពណ៌សម្បុរគឺថាល្អគាត់ជាទីពេជ្រទៅមើលមើលនេះផនទាំងពួងអានិសង្ឃទី3គឺសុវណ្ណតាទី4គឺសុសំថាណានេះគឺមានត្រង់ព្រៃរមួងមកពោះពេកមកទៀបពេកថាបន្ថប់ពេកមកស្គាល់ពេកទេអានិសង្ឃប្រព័ន្ធដែលមានវត្តគឺសំរុំយានិកថាសំរុំយានិកដូចថាបើសំឡីសំឡោដល់សតេគ្រប់លក្ខតែម្ដងបាញ់ចិត្តក៏យ៉ាងណីដូចមានវិសាខាញ់យ៉ាងអសក់យ៉ាងអឆ្អឹងលំអស្វាសម្បល់លំអវិញជាដើមមានវិសាខាមានហៅថាបាញ់ចិត្តក៏យ៉ាងណីគឺបន់ច្រើនណាស់អានិសង្ឃបន់អានិសង្ឃទី5ចក្រវត្តរិជាហោតិ
ជាតិណាមួយក្នុងដំណើរវាវត្តសង្សារវិញអាឡែនហ្នឹងគឺប្រហែលជាជួបនៅជាតិណាមួយយើងបានជាសាច់ចក្របតហើយបានតែមកជាតិទេក្នុងតាំងអំពីកើតរហូតដល់មានវាសនាជួបប្រសាមាសម្បត្តិដល់ណាបានស្ដាប់ផលលូអរហន្តអរហន្តពេញទៅពេញទៅគឺក្នុងមុនពេញទៅពេញបានជាសាច់ចក្របតជាតិនឹងអានិសង្ឃទី5ចក្រវតិរិជាហោតិនឹងបានខែទៅជាសាច់ចក្របតក្នុងជាតិណាមួយជាមិនខានជាបង្ការឡើយនឹងអានិសង្ឃ5ហើយមួយជាងទៀតអានិសង្ឃទី6លោកសំដែងថាអ្នកធ្វើកឋិនហ្នឹងលំដាប់អំពីបច្ឆមជាតិជួបប្រសាមាសពុទ្ធដល់ឯណានេះមួយបានតាតឹងបានស្កាផទៅរមែងបានទទួលនូវភាពជាអេហេភិក្ខុអេហេភិក្ខុនេះតែអំពីភិក្ខុធម្មតាញាតិញោមអាចសិក្សាទៅដឹងក្នុងមុខវិជ្ជាការសម្ដែងច្រើនអេហេភិក្ខុហ្នឹងចំពោះបានទៅបរិសតរបៀបសត្វໃດគឺมันបានសិតជាអេហេភិក្ខុទេរងបានជាអរហន្តីសម្រាប់ពេលរៀនប៉ុន្តែអេហេភិក្ខុទទួលសិទ្ធិម្បានតាមតែបរិសហើយបើអញ្ចឹងញាតិញោមដែលជាម្ចាស់ដល់ប៉ុនសុខគឺជាសត្វໃດក៏មានដែរដល់ចំបានអេហេប្រពុតតើព្រោះយ៉ាងម៉េចក្នុងអំពីឬសម្ដែងថាសត្វໃດក៏ដោយចុះប៉ុន្តែដល់ទីប្រពុតទៀតសត្វໃດនឹងក៏ខាយជាភាពបរោះហើយកើតមកជាប្រុសកាលទទួលបួសជាអេហេប្រពុតក្នុងទីបញ្ចប់នៃដំណើរវាវត្តសង្សារគឺព្រានទៅពេលហ្នឹងបានជាអេហេប្រពុតដូចគ្នាទាំងអស់បានតែបរោះគឺពេលនោះខែទៅជាប្រុសទាំងអស់អ្នកតែបានធ្វើកថាហ្នឹងបានអេហេគុណគឺមានន័យថាពេលគាត់ធម្មតាតោះតែមានឧបជាមានឧបជាមានគ្រូសួតពេលស្រាប់មានប្រសង្ឃអត្តបាសរបស់យើងគឺកំណត់ដល់21អង្គមានឧបជាមានគ្រូសួតមានសង្ឃអត្តបាអានឹងគឺថាពេលគុណហ្នឹងបានបានឡើងជាពេលគុជាវគ្គពេញសិទ្ធចំណែកអេហេពេលគុណហ្នឹងគឺគ្មានទេមានតែប្រពុតមួយអង្គហើយបកបួនតែម្នាក់ឯងមានសក់សម្ងសមាមមានអាវពោសពតអាវសាសបៃតោសំបួសតែម្ដងបងអនុញ្ញាតអមមើលនិស័យថាអ្នកហ្នឹងមាននិស័យខ្ពស់ប្រងក៏តែមានពទានអវិជ្ជាថាអ្នកជួផ្លាយមកជាពីខុសចោលតែប៉ុណ្ណឹងទៅរឹកបារមីរបស់ប្រពុតហ្នឹងគឺបរោះនោះសក់អត់ឯងទៅដឹងបាត់ទៅណាសំលៀកបំពាក់កបាក់ដល់ឡើងជាជីវព្រោះដូចជាយើងប្រសងពោះហេតុ10ភាសាអញ្ចឹងដល់ឡើងមានពេលដូចជារបស់ទឹកដែលហៅថាអេពេលគូមានន័យអញ្ចឹងបែកគឺមិនបានពេញពុតដូចជាយើងធម្មតាទេគឺព្រះអង្គចង់អនុញ្ញាតចង់ផ្ដល់សិទ្ធិរួចថាអ្នកហ្នឹងមានបំច្រើនពីអតីតមកណាបានថប់ផ្វាយជីវោដល់សំបានធ្វើចង្វត់បើអោសោស្បៃម្ដាយមានទាំងឡាយហ្នឹងគឺតែធ្វើច្រើនណាស់មកហើយពេលទៅតែទទួលហើយសិទ្ធិជាអេពេលគូបងតែប្រកាសថាអូអ្នកឯងខែមកជាប្រសង់ពេលគូថ្លង់ទៅគឺថាសក់នឹងកោឯងតែម្ដងអសិលវាបែបថាទៅជាសំងជីវពទៅវិញមានបាទមានអីគ្រប់សពសម្រាប់ប្រើប្រាស់ជាពិភពភាវៈហ្នឹងហៅថាអេពិភពហ្នឹងអ្នកដែលបានថ្វាយសម្បត្តិជីវរដល់សង្ឃអធិនជាដើមគឺបានសិទ្ធិមួយទៀតគឺថ្វាយជាអេពិភពក្នុងពេលបញ្ចប់ដំណើរដល់សែនឆ្ងាយថ្ងៃនៅក្នុងវត្តអង្សាគឺពេលនិព្វានហើយបានអេពិភពហ្នឹងអាចសង្ឃ6ហ្នឹងហើយមួយទៀតនៅក្នុងពុទ្ធអានិសង្ឃថានោះសម្ដែងច្រើនសម្ដែងច្រើនលើពីនឹងទៅទៀតមានប្រាប់ប្រែថាយេជនីសុខមញ្ញាចាត់ផងកថាកភិណជារងទេពេលទុក្ខាបំពេញចន្តិពុទ្ធាទេវេសុមនុស្សទេសុនគរទានជាយ៉ាងទេការកាទានណជាយ៉ាងទេកភិណទេណសិតាំងពលាំងចាក់ទេវលោកេជីខាងពុទ្ធាទុក្ខសង្ខបតាំងតតោចាតិបាមនុស្សរូបជ័យរីជាទេមហាបលាសត្វតារតនសម្បានាចតុពីពេសុអិសរាទេជនីសង្សារពេអបណណកភិណទេណសិតាំងពលាំងបលីប្រែមកជាខ្មែរថាជនណាមួយចង់បាននៅសេចក្តីសុខបានអនជីវៈដើម្បីកថាណទានជនទាំងឡាយនោះឯងរមែងរួចចាប់ទុកក្នុងទេវលោកនៅមនុស្សទាំងឡាយមិនតកើតក្នុងអបាយភូមិទាំងឡាយមិនរកជាដើមឡើយនេះជាផលរបស់កថាណទានជនទាំងឡាយនោះឯងរមែងបាននៅសម្បត្តិទឹកក្នុងខាងសួរទាំង6ជាន់ថាវិញយូរអង្វែងបន្តអំពីចាយុទ្ធចាអំពីទេវលោកទៅមកមនុស្សលោកជាន់នេះគឺរមែងបានជាស្រេចនៅក្នុងបណ្ដៃយើងនឹងជាស្ដាច់មានកម្លាំងច្រើនមានប្រកបព្រមច្រើនទៅដោយរតនៈទាំង7ប្រការហើយបើវិលទៅទៅមកនៅក្នុងមនុស្សលោកនេះគឺបាត់មិនអោយទៅក្នុងអបាយភូមិទាំង4ទេគឺគឺអោយកើតតែក្នុងតពូលតពូលតែទីនេះទីមួយហៅថាឋតយតកុលតកុលស្ដាច់ទី2ព្រះមនៈតកុលតកុលអ្នកប្រាជ្ញគឺអ្នកធ្វើកថានឹងបានអញ្ចឹងញាតិញោមអាមន្តកើតទៅតកុលហັນព្រះមេទេក៏តបទៀតគឺបានកើតជាស្រេចនឹងអ្នកប្រាជ្ញកតញ្ញៈនឹងព្រះមណៈ
គឺនៅអរិសង្ឃៈនៅសម្បែងនៅក្នុងអំពីអរិសង្ឃៈសម្បែងចឹងអាសោសម្បត្តិជាសុខជាទុក្ខនឹងយូរអង្វែងនឹងប្រមាណសែនលានឆ្នាំនេះតម្រង់ទៅចុះមកតែនេះបានស្ដាយជាងទៀតហើយញាតិញោមមើលរាល់ថ្ងៃឃើញប្រទេសមួយវាស្ដាយតែមួយទេមនុស្សរាប់លានបានស្ដាយតែមួយហ្នឹងប្រហែលជាបឹងក៏ច្រើនជាងគេមាននាយករដ្ឋមន្ត្រីមានប្រធានបដិសុទ្ធឯងខំលើគេសិតតែប៉ុនធំហ្នឹងពីអ្នកណាបានធំចឹងណាតម្រង់ដល់ក្រៃហ្នឹងគឺថានេះសង្កត់ធន់ពុស្ដារសម្វែងចឹងបានទៅកើតឋានសួគ៌យូរអង្វែងចុះមកបានជាស្ដាយបានកើតក្នុងតកោគួងពោះមិនតកោក្នុងតកោធោពីទេគេបាត់តបាយពូមិនឲ្យកើតហើយរហូតដល់បានជួបសាសនាប្រពុតអង្គណាបានសម័យថោចង់ពោះមាននិហេវិគូចដើមនិងអានិសង្កថាពុស្សាណាពុស្សាទៅវោញាតយោពុទ្ធបរិស័ទទាំងឡាយបើចំបានអានិសង្កចឹងដើយើងទៅបំពេញកិច្ចយ៉ាងម៉េចមិនមានចេតថាបានអានិសង្កដោយប្រសងទេសនាបានប៉ណេះបានប៉ណោះធ្វើបានដូចគ្នាមិនមែនទេទៅតាមចេតនានៃអ្នកម្ចាស់សម័យដំបន្នពីពោះប្រពុតចង់សម្ដែងថាបុណ្យនឹងបាបនៅក្នុងចិត្តចេតនាភិក្ខុវេមាភិក្ខុវេបញ្ញានឹងវទាមិគឺបុណ្យក្តីបាបរេថិតនៅក្នុងចិត្តរបស់យើងចិត្តចង់របស់យើងតែចេតនានឹងគឺចិត្តចង់ធ្វើឬក៏មិនចង់ធ្វើដោយសើសើឬក៏ធ្វើដោយគន់ទៅរូបកម្មយ៉ាងណានឹងទៅតាមនឹងមិនមែនថាធ្វើបុណ្យបានបានដូចគ្នាទេលោកសម្បែងក្នុងទីបែកទីរូបថតស្អាតតាមវីឌីចានពីស្រុកខ្មែរហ្នឹងមានច្រើនតាមផ្សព្វផ្សាយតតាមគ្រប់ភូមិអស់ហើយក្រេ2ក្រេ3រឹមពីអត្តាអានិសង្ឃធម៌ហ្នឹងច្រើនណាស់សាប់មិនអត់ទេច្រើនលោកសួរថាបើអានិសង្ឃ5បាញ់វិញគឺចាក់កបតិរិជាអត់ទេអានិសង្ឃធម៌បាយអាស័យចាក់បែបចឹងរອບលៀនរອບតែអ្នកគាត់ថាហ្នឹងប្រហែលជាអាស័យនឹងសើយប្រទេសណាខ្លះបើចឹងទេយើងវិញញាក៏តាមសេចក្តីហ្នឹងគឺអានិសង្ឃមិនខុសទេប៉ុន្តែយោងទៅតាមប្រព័ន្ធអាធួនហ្នឹងព្រោះថាទៅពេលដែលធ្វើហ្នឹងចាត់មិនដូចគ្នាថាធ្វើទៅដោយសុភានហ្នឹងមោះមុតបច្ចហង្ការគ្មានចំបែកចំពិនអកសលអមូល3កំពុងធ្វើហ្នឹងគ្មានលោកភៈទោសមហៈមានការអ៊ីសាមានការមើលបំណាំមានការចំណេះទៅទាំងចំពោះប្រព័ន្ធទាំងអស់ស្អាតទាំងកាយទាំងវាចាទាំងចិត្តប្រហែលជាបន់ពេញហ្នឹងបន់ពេញហើយបើពេលខ្លះមកគាត់ថាធ្វើបន់យ៉ាងដែរប៉ុន្តែមានការមិនប្រយ័ត្នមានការបណ្ដោយបណ្ដោយចិត្តហ្នឹងកើតទោសៈខ្វះខាន់ទីក្នុងពេលធ្វើបន់ហ្នឹងគឺបន់ប្រហែលជាមិនពេញទេតែយ៉ាងពេញទេបើក៏តែមិនពេញបន់ហ្នឹងក៏កប់ដោយចេតនាចិត្តស្អាតមុតមងគ្មានសៅមងទៅបន់របស់យើងហ្នឹងពេញទេដូចថ្ងៃដូចប្រចាំពីកោមីនឹងអានិសង្ឃពុសានឹងអានិសង្ឃខែដូចបានសម្ដែងបែបនេះណាតោះតែធ្វើឲ្យប្រកបជាធ្វើដោយចេតនាចិត្តថាយ៉ាងតែលេងគឺបានហើយមួយទៀតធ្វើបន់ធ្វើទៀនបន់ទៀនក៏ដោយបង្កថានឹងក៏យ៉ាងដែរយត់យោលោកសម្ដែងនៅក្នុងគម្ពីរព្រះអភិធម្មក្នុងមហាកុសល8សម្ដែងអំពីចិត្តធ្វើបន់នឹងខខគ្នាមហាកុសល8បានសេចក្ដីថាប្រកបខាធ្វើដោយបាការចេះដឹងធ្វើដោយនឹកកងល់ធ្វើដោយមិនដឹងហើយធ្វើដោយចិត្តនឹងប្រកបទៅដោយមន្ទិលសំងចដើមគឺថាប៉ុណ្្នឹងបានតិចលោកសំដែងក្នុងមហាកុសល8ថាប្រកបធ្វើប៉ុណ្ណដោយធ្វើប៉ុណ្ណតែចិត្តឯងគ្មានណាបង្ខំទេហើយធ្វើប៉ុណ្ណនេះវាសុខចិត្តប៉ុណ្្នឹងខ្លាំងណាស់តែជាបានពេញដូចបាលសំដែងអានិសង្ឃតាមដើមហ្មងណាសោមនោសហកតាំងញាណសាបយុតੰអសង្ខារិកੰសោមនោសហកតੰប្រែជាខ្មែរថាសប្បាយរីករាយសប្បាយចិត្តសោមនោខ្មែរយើងថាសប្បាយចិត្តសមណាស់ហ្នឹងគឺហើយថាសោមនោសោមនោគឺសប្បាយរីករាយសប្បាយចិត្តអត់មានព្រួយអត់មានចិត្តអីទោសៈមួយមងអីទេស្អាតបរិសុទ្ធហៅថាសោមនោសហកតੰគឺសហជាបឋមព្រោះជាមួយគ្នាពេលធ្វើបន្តនេះចិត្តសប្បាយរីករាយសប្បាយចិត្តអត់មានមួយមងកថាសមណោសហកតੰញាណសាបយុតੰញាណជាបាលីប្រែថាការដឹងញាណញោមញាណណាស់ញាណណាស់ប្រែថាការដឹងយល់យល់ជ្រាបក្នុងកិច្ចការធ្វើហ្នឹងតើធ្វើយ៉ាងម៉េចតើរកតែជាវាយយ៉ាងណាហើយប្រគេនសង្ឃធ្វើយ៉ាងម៉េចដូចយកថាសម្ដែងខាងដើមតើប្រគេនដោយវិជ័យភេទនិងមនោកម្មទេមិនមាននៅដៃទេអាហ្នឹងយើងដឹងចិត្តធ្វើបន់បានច្រើនណាញាណសាបយុតੰប្រកបព្រមដោយការជ្រាបដឹងញាណសាបយុតੰហើយអសង្ខារិកੰធ្វើបន់ដោយចិត្តឯងតែម្ដងនឹកឃើញសពសក់នឹងអាត្មាអញតែជាតែមិនទៀងទេប្រពន្ធក៏សម្ដែងហើយសង្ខារទាំងឡាយមិនទៀងជារបស់មិនទៀងជារបស់ទុកជារបស់មិនមែនខ្លួនមិនអញ្ចឹងទេខំធ្វើបន់ណា
កែមកស្ដាប់កែណាវិញទៅទៅពេលពិបាកបែបចឹងធ្វើបន់ឲ្យហើយដូចម្ចាស់សម័យដល់វិញមានប្រសាមួយមិននេះគឺចំទួតែម្ដងហ្នឹងកាត់វិញនៅប៉ុណ្្នឹងគឺខំគឺរួចសរសើរយ៉ាងក្រៃលែងហ្នឹងគឺញាតដឹងចឹងញាតអាសាបច្ចុប្បន្នប្រកបដោយការដឹងហើយអសង្ខ័យការចឹងដែរគឺគ្មានអ្នកណាដឹងនាំទេចំធ្វើដល់ខ្លួនឯងនឹកឃើញពលខ្លួនឯងបបួលគ្រួសារញាតសន្តានមកធ្វើបន់កំផន់ជាដើមចឹងហៅថាអសង្ខ័យការគ្មានអ្នកដឹងនាំទេធ្វើដល់ខ្លួនឯងបកលណាធ្វើបន់កំផន់ក៏ដោយធ្វើបន់សៀងសៀងក៏ដោយប្រកបដោយសមណោះប្រកបដោយញាតប្រកបដោយអសង្ខាគឺធ្វើដល់ខ្លួនឯងក៏មានបានឯងសង់បានប្រមាណមិនបានរំឆ្នះឡើយអញ្ចឹងជាគម្ពីរដល់តាមសម្ដែងហើយនៅបង្គំផ្នែកនឹងបានបន្ទិញបែចង់បានមកក្រោយទៅធ្វើអញ្ចឹងដល់មហាកសលបំពេញក្នុងគម្ពីរអបថមនោះសម្ដែងអញ្ចឹងនៅបានមនុស្សយើងខុសគ្នាបង្គំមួយចម្ពោះទៀតធ្វើបន់ដែរប៉ុន្តែកាត់មិនសូវយល់ទេកាត់ស្មាស្មានគឺគេធ្វើគេធ្វើតាមខ្លួនខឹងបណ្ដើអីចឹងទៅខឹងនឹងនេះខឹងខ្លួនចោលអីគ្រួសារអញ្ចឹងគឺមានការដំណោះតទៅគ្នាបណ្ដើធ្វើបន់ទាំងមុខមិនតោះបលៃលោកហៅថាទូមណោសហកតាំងញានអវុបតាញានអវុបតាំងសកសង្ខារិកังតែកំពីទី1មិញណាធ្វើបន់ទៅទូមណោសហកតាបងនេះថាធ្វើបណ្ដាខឹងបណ្ដាចិត្តនឹងមិនសบายរីករាយទេខឹងយ៉ាងនេះខឹងយ៉ាងនោះចិត្តតែមានលោកភៈអីទូសកវិពួកឯងមកចូលឡំជាមួយធ្វើបន់តែបន់ចិត្តយ៉ាងហ្នឹងធ្វើបន់ប្រកបទៅទូមណោសហកតាំងហើយញានអវុបយកតាំងគឺកាត់បន្តឹងខំពីញ្ញាសាប្រយុទ្ធតាំងខាងដើមមិនគេដឹងហើយញ្ញាអាយុញ្ញាអាវុធប្រយុទ្ធតាំងគេថាវុធប្រឡាសាសប្រែកន្លប់ផ្សាយក្រោយមកវិញកាត់តដឹងនេះគេថាមិនគេធ្វើអញ្ចឹងមិនដឹងថាធ្វើខុសត្រូវយ៉ាងណាគេធ្វើឲ្យទៅហើយតែងថាប្រកបដោយមិនដឹងតែម្ដងថាញ្ញាអាវុធប្រយុទ្ធតាំងហើយសាក់សង្ខារិកាខាងចុងបានដល់ធ្វើបន្តបើគេមិនដឹងដល់មិនធ្វើទេដល់គេដឹកនាំញញួរពេកប្រែជាស្មាគេពេកព្រោះបង្កេតោឲ្យមានមុខគេទៅមិនធ្វើដូចគេថាយហ្នឹងខប់មកទៀតអីធ្វើទាំងចិត្តមិនពេញប្រមាណទេធ្វើចិត្តដោយសារតើយកយកមកធ្វើចិត្តមិនពេញបបោចាំគេដឹកនាំចាំគេអូទេមិនធ្វើកើតហ្នឹងហៅថាសកសង្ខារិកាប្រកបដោយសង្ខាហើយសង្ខាហ្នឹងបានតាមគេដឹកនាំយើងបើយើងធ្វើកើតបកលមួយចម្ពោះនេះបើធ្វើបន់ដោយទោមណោះធ្វើបន់ដោយញ្ញាណវុធញ្ញាណវុធប្រយុទ្ធធ្វើបន់ដោយសង្ខាសង្ខារឹកនឹងគឺបានបន់តិចណាស់ទោះបីតែធ្វើកថានឹងប៉ុណ្ណាក៏ដោយមានតែជីវ័ននឹងប៉ិណិតគេនេះក៏លៀបប្រសាយ៉ាងណាក៏ដោយប៉ុន្តែធ្វើបន់ដោយអញ្ញាណហ្នឹងមិនដឹងធ្វើបន់ដោយសកសង្ខារឹកគឺបានបន់តិចបានបន់តិចទៅវិញដូច្នោះហើយតតែបំពេញនៅកិច្ចទាំងឡាយ4មហាកុសល8ហ្នឹងក៏បានបរិសុទ្ធទៅទទួលអានិសង្កថានឹងពេញលេងដោយសម្ដែងខាងដើមតោះតែមានអញ្ចឹងតោះតែមានហេតុទៅមានបច្ច័យមិនមែនថាឧបមាតើធ្វើបន្តបច្ច័យ4ហ្នឹងបានទុករបស់ទាំង4មែនទេជាងការយើងធ្វើទៅជាងការគេធ្វើតិចបានច្រើនជាងយើងច្រើនដោយសារចិត្តចេតនាខ្លាំងហើយចេតនាខ្លាំងបានបន្តច្រើនទៅក្នុងសម្ដែងខាងដើមគឺបន្តនឹងបាបថប់ទៅលើចេតនាបោះសម្ដែងហើយបើអញ្ចឹងបើយើងធ្វើច្រើនហើយចេតនាខ្លាំងអានឹងរឿងរឹកតែប្រសើរបន់បោកនឹងបន់គឺតែប្រសើរពេលគុណឡើងតទៅទៀតនឹងអំពីមូលហេតុដែលនាំឲ្យបានបន់ច្រើនបានអានិសង្ឃបបោហ្នឹងក៏តតែយើងធ្វើអញ្ចឹងធ្វើបន់ដោយសុំអំណរសប្បាយចិត្តធ្វើបន់ដោយតឹងយល់នឹងឯការធ្វើបន់និងធ្វើបន់ដោយចិត្តឯងមានណាបង្ខិតបង្ខំទេបានបន់នឹងរាប់ប្រមាណបានទេច្រើនណាស់នឹងអានិសង្ឃទៅតាមហេតុតាមបច្ច័យអញ្ចឹងហើយញាតិញោមពុទ្ធបរិស័ទទាំងឡាយនឹងរឿងអានិសង្ឃកថាញាតិញោមហើយបន់ជាងជាងក៏អញ្ចឹងដែរតោះតែចិត្តទាំងស្អាតហើយបន់ញាតិញោមដឹងស្រាប់ហើយបន់នេះគឺដប់ឬរាល់ថ្ងៃតាមស្រុកទួយស្រុកធំនិគមយន្តបត្តិទៅទៅឬបន់ចៃ4បន់កັບតយូបន់កថាបន់ឆាកមហាបានស្គួរសិតតែបន់ទាំងអស់ប៉ុន្តែបន់នេះគឺអ្នកមិនដឹងគឺពិបាកធ្វើបើគាត់តែមានញាណអាវុធនឹងញាណអាវុធប្រយុទ្ធប្រកែលប្រហែលជាស្នប់ធ្វើហើយធ្វើបន់នៅក្នុងស្រែក៏បានផ្ទះក៏ធ្វើបាននៅតាមហោក៏ធ្វើកើតធ្វើដំណើរជីវិតផោះធ្វើកប៉ាល់ឯធ្វើបន់បានទាំងអស់ធ្វើបន់ឲ្យចិត្តញាតយកញាតយកកំពុងតែធ្វើដំណើរគាត់តែគុណនឹងធម្មគុណនឹងបន់កលែងហ្នឹងធ្វើកណាបានទាំងអស់បន់ដោយចិត្តធ្វើបន់ដោយមនោកម្មហើយវាចាយើងសូមតបស្ការដោយជានមស្ការរតនាសលគឺដោយវិជ័យវិជ័យកម្មហើយកាយកម្មលើកទុកដាក់ញាតយកជួយសែងជួយហែអមតន្តសតកាយកម្មបញ្ជីកម្លាំងគឺបន់បានទាំងអស់ឲ្យតែយើងយល់យើងដឹងធ្វើបានទាំងអស់មិនចាំបាច់ថាចាំពេលនេះចាំខែនេះខែនោះគឺអត់បានទេ
ពីព្រោះតសង្ខាររបស់យើងទាំងឡាយសុទ្ធតែដឹងគុំមានទៅហើយសង្ខារទាំងឡាយអំពៀងមានពិតមានកិរិយាកើតឡើងហើយនឹងមនុស្សទៅវិញជាធម្មតាក៏មានកើតឡើងហើយនឹងរលត់ទៅវិញលុះតែរលត់ដល់សង្ខារទាំងឡាយនោះហើយទើបបង់ដល់សេចក្តីសុខគ្រប់យ៉ាងហ្នឹងនេះសង្ខារយើងមាននេះចឹងកាត់មកដូចគ្នាទាំងអស់ប៉ុន្តែមុននេះយើងស្រាប់យើងត្រូវរិះរោចមកធ្វើបាយដើម្បីការពារភ័យទាំងហើយដូចជាបាសាតើបងបាញ់មានប្រសាសន៍គឺពួកឲ្យពេកអគេថាមិនចាំបាយតាចាស់ទេញាតិយមពួកគាត់តែចាំឲ្យចាំនេះចាំធម្មនោះមិនមែនទេព្រោះថាសង្ខារយើងវាមិនចាំយើងពីវេលាអត់ចាំតែតែសាប់ក៏មិនចាំយ៉ាងដែរមេក៏សាប់បណ្ដាលវាក៏សាប់ចាស់ក៏សាប់ខ្លាញ់ក៏សាប់មន្តីក៏សាប់ព្រាចរាជបជាក៏សាប់អ្នកចេះអ្នកងងសាប់ដូចគ្នាទាំងអស់កាប់មានសល់ទេមិនចឹងមានពុទ្ធវិសុទ្ធព្រះអង្គទ្រង់ត្រាំចេះថាកោចញ្ញាមរណងសុវេអ្នកណាទៅដឹងថានឹងមានសេចក្តីសោកទៅថ្ងៃស្អែកមិនបានតើមានអ្នកណាមួយនឹងដឹងគឺអត់ដឹងទេយងកាលកំពុងតែសឹងជួបបងកំពុងតែលេខយកពោះស្ដាប់ក៏ប្រហែលព្រៀមនឹងដល់ទាំងពេញពេលទាំងអាយុនៅក្មេងស្ដាប់ក៏បានដែរកោចញ្ញាមរណងសុវេមានអ្នកណាដឹងសេចក្តីសោកទៅខាងមុខពេលណាទេមិនចឹងវាតែធ្វើប៉ុណ្្នឹងអាពុទ្ធកលយ៉ាងនេះតោះតែបញ្ញាបញ្ញាធ្វើប៉ុនឯបានតោះមានកម្លាំងតោះមានឱកាសតោះមានភ្នែកព្រឺតោះមានកម្លាំងមានតោះមានមធ្យោបាយអាចធ្វើទៅកំចាំថ្ងៃខែឆ្នាំណានោះគឺតែគេស្ដាប់មិនចាំយើងទេអានេះបងចង់ប្រាប់យ៉ាងមានគណៈដឹងស្ដាប់ឯខោស្អែកថានឹងស្ដាប់គឺគ្មានដឹងទេបើមានសំណាងទៅបាន7 8កាលពីទៅក៏ស្មានទេជួនកាលតែនោះគ្វេវីស្ដាប់ទៅអស់ទៅហើយញាតិញោមហ្នឹងគួរសង្វេគសង្ហាទាំងឡាយមកទៀងអញ្ចឹងអញ្ចឹងហើយបានកប់ធ្វើបុណ្យកឋិនទាននេះឡើងដើម្បីជាទានដល់ប្រសើរក្នុងពុទ្ធសាសនាផងសម្រាប់បងប្អូនឯងផងសម្រាប់ពុទ្ធទៅដល់បបកាយជនទាំងឡាយនោះមានជាដូចជាតាម៉ាកុងរួមវាជាដើមមកទៅទៀតមិនចំពោះតែខ្លួនឯងទេគឺបានទាំងញាតិដល់ទៅទៀតហើយបានទាំងប្រសង់ទៅទៀតណានិសង្ឃដ្ឋាននឹងច្រើនហើយរឿងអានិសង្ឃដ្ឋានហ្នឹងគឺចំណែកដូចជាលោកសម្ដែងក្នុងអំពីអានិសង្ឃគឺច្រើនគឺបណ្ឌិតថាមិនត្រូវប៉ុនទាំងអស់បណ្ឌិតតែយូបណ្ណោក្នុងប៉ុនកផិនប៉ុនតែកណាមផ្ទះបណ្ណោឯនឹងប៉ុនបច្ច័យ4នៅក្នុងកថាទាំងអស់បណ្ឌិតថាយើងធ្វើប៉ុនកថាមានស្រីយវ័នគេថាជាវរបច្ច័យហើយមានចង្ហាន់វាន់ជួនមានថាប៉ុនឯបាបច្ច័យមានសៀនាសនាបច្ច័យបានដល់សង្កាត់បច្ច័យសង្កត់ផ្លៃជាដើមរួមកសាងវត្តរាមក៏ជាសៀនាសនាបច្ច័យមានឆ្នាំទាំងកោកែរោគអាមេត្តាបោកមីជាដើមនឹងទីលានអភិសេចបច្ច័យគឺបច្ច័យ4នៅក្នុងអង្គកថានឹងពេញបរិវោអតែតកណានៅប្រទៀនអញ្ចឹងណាវាចង្ហាន់ប្រគេសង់ទៅទើទៅបនកណានៅប្រទៀនមួយទៀតឯកັບតញូនឹងអញ្ចឹងដែរញាតិយមនៅក្នុងអង្គកថានឹងទាំងអស់បាននេះថាមានបនច្រើននៅក្នុងអង្គកថានឹងណាហើយបើធ្វើបនសៀងសៀងមានបច្ច័យ4មានតែកណានៅប្រទៀនមានបនសៀងទៀតគ្មានកថានៅនឹងនេះខុសការខុសលាអស់ហើយមានកថាទេបើអញ្ចឹងធ្វើកថានេះមួយនេះចប់សពគ្រប់ទាំងអស់បរិវោអានិសង្ឃក្នុងនឹងច្រើនបោសាទវោញាតិញោមពុទ្ធបរិស័ទទាំងឡាយបើអញ្ចឹងការសម្ដែងរៀបរាប់អំពីអត្ថន័យខ្លឹមសារនៃអង្គកថាអធិរនេះប្រហែលជាសំដមូលតាមកោលលានអត់ទៅហើយប៉ុន្តែមិននឹងបញ្ចប់ថាវាហើយចេះទេស្រាក្នុងឱកាសនេះក៏សូមមានយោបល់បន្តិចអំពីលះលោកវាទៅកាន់លោកខាងមុខបានលេងថាយើងតែរបស់យើងហ្នឹងគឺវាចាប់រួមរួមមកទៅហើយដល់ពេលស្រុតបាក់លុំមកហើយមិនចឹងទេត្រូវតែរកឱកាសសង់ទៀតថ្មីដើម្បីនៅបន្តតទៅទៀតដើម្បីមានកលែងថ្មីនៅទៀតហ្នឹងក៏ប្រមាថក្នុងលោកីយើងហ្នឹងហើយបងទងបញ្ញត្តិថាអាគីដែលមានឃើញឆេះណាអាគីដែលមានឃើញឆេះយើងគួរបញ្ញាបញ្ញាជួយត្រប់ទាំងអស់ទាំងអស់ដែលនៅក្នុងផ្ទះជិះអស់កម្ពុជាចេះតបរបស់ដែលយើងយកបានប្រមាណយើងប្រើបានប៉ុណ្ណឹងតតទៅទៀតយ៉ាងណាមិញរូបរាងកាយរបស់យើងនេះព្រះអង្គៀបដូចជាផ្ទះយ៉ាងដែរពីស្នាក់អាស្រ័យរូបរាងកាយវិញ្ញាណជាអ្នកដើរផ្លូវថ្ងៃរូបរាងកាយជាផ្ទះសំណាក់ព្រលឹងយើងនឹងបានមករូបរាងកាយយើងស្នាក់មួយជាតិមួយជាតិទេមិនដឹងបានសម្លាញ់ស្នាក់ទៅវិញទេរូបផ្ទះថ្មីទៀតហើយដូចជាផ្ទះយ៉ាងដែរដូចអាគារយ៉ាងដែរបើអញ្ចឹងទេមុនអាស្រ័យត្រូវតែភ្លើងមកដុតយើងដល់ថ្ងៃព្រឹកជារៀនហ្នឹងភ្លើងទុកមកដុតដល់ថ្ងៃតិចគឺក្បាលលើមុខតិចមានអាពាតចេះតិចមានអាពាតចុះតែភ្លើងហ្នឹងដុតភ្លើងជារៀនយើងហ្នឹងគឺមុននឹងភ្លើងស្រាប់ត្រូវតែជិញជួនត្រប់របស់យើងទាំងប្រមាណជិញឲ្យហើយយកទៅដាក់កលែងមួយផ្សេងសម្រាប់យើងធ្វើដំណើរទៅកាន់កលែងថ្មីទៀតបងនេះដល់ពូទៀនអ្នកសាសាចំណងមេត្តាភាវនាជាដើមហ្នឹងហៅថាជិញជួនត្រប់របស់យើងសម្រាប់
ប្រើទៅអនាគតជាតិហ្នឹងមិនមែនតែប្រើតែជាតិហ្នឹងឆោតទេគាត់ថាដំណើររបស់យើងនេះវិលវល់ញាតិញោមដល់ស្កប់ស្កប់កើតរបៀបបំពេញធានានេះត្រូវតែជំនួសត្រອບដូចជាជំនួសត្រອບជាងអភិភ័ក្រឆេអញ្ចឹងហ្នឹងគឺព្រោះការធ្វើទៀតនៃការសាសនាហ្នឹងហៅថាមនុស្សមានបញ្ញាហើយបងមនុស្សបញ្ញាទៅស្លាប់ទៅអត់ប៉ុណ្ណឹងញាតិញោមដូចជាបងតងសម្បែងបកលគាត់ចំពោះនោះខ្លាំងមកព្រឺតងងឹតខ្លាំងមកងឹតតព្រឺខ្លាំងមកងឹតតងងឹតខ្លាំងមកព្រឺតព្រឺអាបួនពួកហ្នឹងតែបើយើងដឹងអញ្ចឹងយើងខំសម្លាញ់ទៀតទៅឲ្យទៅស្វាត់ធ្វើទៀតមកកើតដោយសារលោកៈគាត់តែបានគាត់មិនជីងសោះបានប្រមាទទុកមិនដឹងស្លាប់ចោលទាំងអស់បើអញ្ចឹងទេខំជួនតបន្តិចបែបទៅដូចជាបបាសក៏មានប្រសាបាញ់មិនឲ្យជាអ្នកប្រភេទបន់ហ្នឹងគឺប្របីណាស់គឺខំលះបងតសម្បត្តិចំណាយម្ដងពីមកពីកខដើម្បីធ្វើទៀនសម្រាប់ទៅមករស់មករស់អញ្ចឹងទេគឺមួយជាតិសម្បត្តិតែមករស់ក៏វាសន្ធិគ្នាស្អែកណាហូបម្ដងម្លងទេហូបម្ដងប្រពន្ធដូចតែគ្នាញាតិញោមពិចារណាគឺអញ្ចឹងសម្រាប់ព្រោះដល់សម្រាប់ធ្វើប៉ុនខ្លះហ្នឹងគឺចេះប្រពន្ធមានបញ្ញាបងសំបែងថាប្រពន្ធមានបញ្ញាគេចេះជីកណ្ដូងមិនអង្គពេលស្រេកទឹកហ៎គេមិនតតស្រេកទឹកទេប៉ុន្តែគេចេះជីកណ្ដូងហើយទុកសម្រាប់ពេលណាមានការស្រេកឃ្លានគេមានទឹកផឹកហូបស្រាប់ហើយមនុស្សដែលខ្វះបញ្ញាណាកំពុងតែសបាយដូចខ្លួនមិនខំជ្រៀកស្រះគ្រប់ទឹកទាំងគេទៅពេលដែលស្រេកហ្នឹងពវេបបាររត់ទឹកផឹកគ្មានគេថាបំផុសខ្វះបញ្ញាអញ្ចឹងបែងចឹងទេនឹងមានបញ្ញាណាដូចជាពេលនេះជាដើមណាលះតសម្បត្តិបំពេញទានណាសុទ្ធតែយកនៅក្នុងញាណសាប្រយុទ្ធហើយមានការស្មារតីរឹងប៉ឹងក្នុងកិច្ចការទាំងឡាយហ្នឹងគឺខំចំណាយទាំងទៀតធ្វើទានហើយជាសារឲ្យទៅពេលណាមានទីកន្លែងស្រេកលែងយើងមានទឹកគ្រប់ព្រៀមដូចជាសោកទៅព្រៀមមានបន្តយើងសោយស្រាប់អញ្ចឹងឡើងញោមនឹងកថាធ្វើបន្តធ្វើទានអញ្ចឹងបងសាទៅញាតិយោពុទ្ធបរិស័ទទាំងឡាយពុទ្ធម្ចាស់ប្រការណាក៏ព្រះអង្គបានខំមកវិសេសទេសនាដែលខ្ញុំការរាមាភិបតំណែងមកប៉ុណ្ណេះក៏សន្និបាតបញ្ចប់តាមកាលវេលាប៉ុន្តែនឹងមិននឹងបញ្ចប់ផលមកវិសេសទេសនាសូមគុណគ្រប់ប្រមុខមូលបញ្ញារិស័យដែលកើតតាំងពីអមិសទានធម្មទានជាពិសេសកាលអទានជាទានគោរពព្រះពុទ្ធអង្គនៃយើងតែព្រះអង្គចង់អនុញ្ញាតពៀននេះពិសេសសាលមានពៀនណាដែលព្រះអង្គចង់អនុញ្ញាតចឹងទេមានតែកថាណពៀននេះព្រះអង្គចង់អនុញ្ញាតផ្ទាល់ព្រះអង្គឯងមានកណាសុំគេមានជាងជាងទៅគេទៅសុំពុទ្ធទៅព្រះអង្គអនុញ្ញាតដើម្បីពៀននេះពិសេសសាលណាគឺគោរពព្រះពុទ្ធអង្គនៃយើងដើម្បីជាកិច្ចការបន្តអាយុសាសនាបានគូប្រំពំព្រះវសាបញ្ចឹងអរិសង្ឃទាំងអស់តាមម្ចាស់សម័យដំបុនទាំងញាតិញោមទាំងប្រសង្ឃគ្រប់ព្រះអង្គដែលនិមន្តនឹងអញ្ជើញមកចូលរួមសុខសាន្តតែមានប្រសាទសភាចូលរួមក្នុងអមិសទាននិងធម្មទាននេះសូមឲ្យជាបច្ច័យញ៉ាំងបរិជ្ជគុណករណាគ្រប់ព្រះអង្គឲ្យលោកអ្នកជាពុទ្ធបរិស័ទគុកចាប់ទៅទឹករួមជាមួយនឹងម្ចាស់សម័យដំបុនដែលមានព្រះបាទសាក់សវងនិងអបាសិកាទីសងនេះគឺមានបច្ច័យមានហេតុមានភេទមានបច្ច័យដឹកនាំអាយុសង្ខាររបស់អបិយប្រគុណករណាគ្រប់ព្រះអង្គឲ្យលោកអ្នករួមជាមួយនឹងបបកាយជនទាំងអស់ដែលបានចែកខាងតទាំងបាបបានទទួលអានិសង្ឃ2000ទាំងអស់គ្នាគ្រប់ព្រះអង្គគ្រប់គ្នាទីបំផុតបានគ្រប់ព្រះសម្មាសម្ពុទ្ធអង្គឯណាមួយបានសម្បាច់នៅថោចងពោះសម្បាច់អរហន្តាអរហន្តីបែនទៅពេលកបិអាខានបើមិនតបានបាសពុគគ្រប់ផ្ទះនឹងថោចងពោះទេសូមបានទទួលសម្បត្តិ3សម្បត្តិលោកីសម្បត្តិសុគាលីនឹងអមតមហានទៅពេលកបិព្រះធាតោជាបការៈដល់ទេឡៃយ៉ាងធម្មទេសនានៅទីតាំងការសម្ដែងបឋមមកវិសេសទេសនាសន្តិមកតែចប់តែប៉ុណ្ណេះឯងអ៊ីវ៉ាន់សាធុសាធុបានស្ដាប់ទេសនាបញ្ញាភ្លឺជ្រាបភ្លឺពន្លឺព្រះធម៌ព្រះអង្គវេកញែកឲ្យល្អល្អិតមកដោយកម្មបတ်គ្រប់ត្រៃផ្លូវដឹកនាំព្រះធម៌អែនពន់ពេកពីរស់ណានែកាត់មកសៅដឹកនាំសត្វលោកដល់បានត្រូវសំដៅឆ្ពោះទៅទីប្រាថ្នាព្រះធម៌ឲ្យបំពេញចិត្តប្រែភាពងងឹតឲ្យភ្លឺថ្លានាំក្រោបដល់ចេញពីទុក្ខាជាប់ដោយបញ្ញាជាប្រធានព្រះសង្ឃអ្នកបុត្រជាស្រែបន់ប្រកបដោយគុណផ្ទឹមស្មើគ្នាព្រះធម៌ឧត្តមគឺជាយានត្រង់ស័កគ្រប់ប្រាងផុតអន្តរាយរស់ក្លំព្រះធម៌សាយឈ្ងុយឈ្ងប់ក្រអោបក្រអោបថ្ងៃយប់មិនចិនណាយមានអានុភាពពុទ្ធចិត្តថ្ងៃញាំងសត្វទាំងឡាយក្រៅជាសុខលោកកើតជាថ្មីក្រៃគ្រឹះស្វាងកំណប់សំណាងកសាងទុកព្រះធម៌នាំផ្លូវទៅជាតិមុខសេមសាមត្រណុកសុខប្រភ័យព្រះធម៌ជាបង្អែមនៃដួងចិត្ត
ជ្រាបតបប្រមាត់ដួងហារតីព្រះធម្មទេសនាចារនិស័យព្រួយចាក់លោកីភពវិលវល់សូមអញ្ជើញអនុមោទនាបបព្រះគុណព្រះករុណាគង់លើអាសនៈដ៏កម្មកាមសក្ដិយុសំរុំគោហាបាននាំរឿងនិទានអត់មានខ្វះអអព្រះគុណថ្លៃពិសោជាសាវកពុទ្ធព្រះជាម្ចាស់បានត្រាស់ប្រទានធម៌ច្បាស់ច្បាស់តាមពុទ្ធលិកាច្បាស់ធម៌ទេសនាញាំងសត្វញាំងចិត្តសន្តានសត្វនានាដែលមានអវិជ្ជានិងតណ្ហាកិលេសរូបព្រឹកអត់ឧបមាបានធ្វើជ្រះថ្លាទាំងប្រត្រីគឺគុណនាមភាពព្រះករុណាដែលទ្រង់ទេសនាប្រោះប្រណីតាមពុទ្ធភាសិតប្រែបាលីបានជាសេចក្តីដោយមកចប់ចែកអស់សំដានតាមថ្នាក់ធម៌ធម៌ណាល្អល្អមានសតតញែកចេញដោយឡែកគ្មានវិបត្តិវិរោះពេកដាស់អត់សង្ស័យហើយតែព្រះគុណចេះឆ្លាតឆ្លៀតធម៌ណាចង្អៀតចេះកែខៃវេទនេះបានច្បាស់អស់សង្ស័យប្រាថ្នាប្រាជ្ញាទន់ខ្ចីគង់ស្លាប់ស្ដាប់បានជ្រោះសាច់ផលល្អផ្លែផ្លែគឺមកគន់ពេលគ្រប់សន្តានទោះបីអ្នកល្ងងគង់ស្ដាប់បានដោយបានរស់ផលអែមព្រះមានបែកាលសម័យព្រះព្រះគវាស្ដាច់គង់ធម្មាប្រោះប្រទានព្រះធម៌នាំសត្វទៅនិព្វានរាប់ម៉ឺនសាលានទៅគ្មានចោលជាន់នោះពីរោះផ្អែមយ៉ាងណាដែលទ្រង់ទេសនាប្រទានផលព្រះអង្គប្រោះសត្វសពសកលនោះបានអ្នកផលសោតិចគឺអត្តិសម្ដេចព្រះភគវន្តកន្លងរយពាន់ឆ្នាំនានានៅតែសាវកព្រះភគវាទេសនាធម្មពីរោះក្រៅមិនគឺសាវកអង្គឯណាគឺព្រះករុណាទេថ្មីថ្មីបញ្ចប់ទេវាសុខេតលីយើងខ្ញុំប្រស្រ័យស្ដាយណាស់ហំស្ដាយណាស់ណាមិនទាន់អស់ចិត្តនឹងព្រះធម៌ចង់ទូលអង្វរមានថាក្រៃនឿយព្រះកាយព្រះករុណាសូមសាធុការចប់សេចក្តីខ្ញុំសូមខមាទោសលោកទាំងឡាយក្រែងឆ្គងដោយកាយឬវាចាក្រៃមានក្រក់ក្រោធគ្រៀតក្នុងចិន្តាសូមសាធុការចប់ហើយសូមអញ្ជើញអនុមោទនាព្រះធម៌តែងរក្សាបុគ្គលណាអ្នកប្រព្រឹត្តដោយកាយវាចាចិត្តបច្ចរិតអត់សង្ស័យអោហាតសង្វាតខំសាងសន្សំប្រកបថ្លៃចូលរៀនសពសពថ្ងៃខវិន័យព្រះសាពុទ្ធបាត់បាំងរាំងផ្លូវខប់មិនឲ្យចោះទៅសើទុកឆាប់ឆេះក្នុងនរកឲ្យបែរមុខទៅកាន់ត្រើយជាធរដល់សំគួរសម្បត្តិជួរមិនលេងឡើយផ្សេងផ្សានសម្បាំងស្បែកសុខលហើយគ្មានវេរាដូច្នេះត្រូវយើងខំសាងសន្សំកុំប្រងើយទៀនសិលនេះឲ្យហើយភាវនាកុំបែកខានអំពើជាកុសលតែងបានផលព្រោះធ្វើទៀនដល់ជនអ្នកសត្វព្រានឬធ្វើទៀននឹងព្រះសង្ឃព្រះសង្ឃអង្គសាវកមានសាវរៈសទ្ធាត្រង់កប់ដោយគុណសិលត្រង់គឺសមាធិបញ្ញាធ្វើទានទាំងប៉ុន្មាននោះនឹងបានផលសោភាថាមនុស្សឬទេវតាលោកសរតានិព្វានសូមអញ្ជើញអនុមោទនាចាំសូមម្ចាស់ចាំទៀនប្រធានដើម្បីក្រុមទាំងជាលោកតាទាំងអស់គ្នាតាំងប្រសាទសាធារណៈដើម្បីវេទនាធម៌ថ្លៃទៅពីពុទ្ធសង្ឃសូមគ្រប់សូមជើញតាំងនមោព្រមព្រមគ្នាអ្នកមន្តទាំងសាវកាវេតោអរហន្តោសម្មាសម្ពុទ្ធោសម្មាមន្តទាំងសាវកាវេតោអរហន្តោសម្មាសម្ពុទ្ធោសម្មាមន្តទាំងសាវកាវេតោអរហន្តោសម្មាសម្ពុទ្ធោសម្មាទាំងនោះទៀតណាងឯទាំងនោះធម្មទៀតណាងមេត្តាបេតោណាងមេត្តាបេតោណាងញាតៃណាងញាតៃណាងបេតាណាងបេតាណាងហន្តោហន្តោអនាគតិកាលេអនាគតិកាលេទុតិយំបេទុតិយំបេតតិយំបេបាទយ៉ាងពេរីធម្មទាននៃយើងខ្ញុំទាំងឡាយនេះរីធម្មទាននៃយើងខ្ញុំទាំងឡាយនេះបែបបានបុជាព្រះធម៌ហើយបែបបានបុជាព្រះធម៌ហើយដោយប្របីដោយប្របីយើងខ្ញុំទាំងឡាយយើងខ្ញុំទាំងឡាយស
สมอดตือจมปวสมอดตือจมปวดันโลกเนตตาเมียนคนจังไรดันโลกเนตตาเมียนคนจังไรเมียนเมียดาใบดาจิตดามพองเมียนเมียดาใบดาจิตดามพองดันจิตโดนจิตตาพองดันจิตโดนจิตตาพองดันเงียบจังไรพองดันเงียบจังไรพองดันแปรจังไรพองดันแปรจังไรพองยอมยอมจังไรยอมยอมจังไรสมัยบานเชียบใจสมัยบานเชียบใจเกียรติเครื่องบูชาทองเกียรติเครื่องบูชาทองอ้าเต้าในอาสวะเกลัยอ้าเต้าในอาสวะเกลัยบูรคือแปรนิเพียนบูรคือแปรนิเพียนเต้าไอตอนาคตเต้าไอตอนาคตทางมกนุหอทางมกนุหอพระเรปีดองพอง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 อัตมังเกณวันเตหังตัตเปงสุวรังตัมมังปุณเตโยคะริตังตุสัพพุทโธธัมมะตุตังนะมังอัตมังเกณวันเตหังตัมมังจะตุวิตังวรังธัมเมโยคะริตังตุสัพพุทโธธัมมะตุตังนะมังอัตมังเกณวันเตหังสังขังจะตุวิตตัมังสังเกโยคะริตังตุสัพพุทโธธัมมะตุตังนะมังเตรียมได้เตยกเตยิกาอุตึงอ้อยเฮยอมพีโลกนิ่งรำเวงสบายพระตอนแนงใบแจกแทนตัวการปารโลกเฮยโดยชโนเอกเอจิตังปัทเทตังต้มอังเทพรมีวสมัยจะโตโสมัตตะพาคือพระจิตีกอบจะแต่แนงปรารถนาเฮยตั้งจัดหายโจอ้อยสบายตอนแนงอ้อยฟ้าชาปรุกร้อนต้องจัดสาปีกูเรตุสังกาปาส่วนตอนแรกเธอสังควงโจปิงตอนแนงยันตูปันระสอยท่าโดยไปยันขนมไทยกับพรามกัดมณีจูเตระสอยท่าผมรู้เศร้าตัวแกมันอีเมียนเรียสมัยแต่รุ่งเรืองเกียแกวิเศษไอ้แกงสิไตปรารถนาจังพวงอ้อยสบายปานเตียตลอดเพียสุขิตาวิโรหะเปิดกระซาสันนิอารุกีสุขิตาหอทักสหสัพเพเยติภิเนียทั้งหลายแต่งบรอดแต่งสตรีนุโจบานเนื้อประยอยบานเนื้อสิกได้สอกโจจุมราจนังประพุทธศาสนาโจของอ้อยเมียนรุกอ้อยบานเนื้อสิกได้สอกรวมแต่งเยี่ยทั้งหลายทุกเมียสติเยี่ยจะแนะเปียทาสติแห่งมัดตัวสติแห่งมัดตัวสติแห่งมัดตัวอีแตงพลังเอตาสมัยงรับถึงนาติยสมังสามปัสสาเทนเจตโสโสมพาวในจัตเจ้าพลาขนมพระรัตนตรัยนุพาวในโจเจียพาวสำไรโจเจียพาวสำไรโจเจียพาวสำไรสาธุสาธุสาธุอาคาสานายยาพรมาธาเตเวเนเกมาเอกาปัญญังโนอนัมมรันตเจรังราคันตสัตสนังอากาสันทาจะพรมาตาเตเวเนเกมหาเอกาปัญญังโนอนัมมรันตเจรังราคันตเรเจโนอากาสันทาจะพรมาตาเตเวเนเกมหาเอกาปัญญังโนอานัมมตันตเจรังระคันตเนียตโยอากาสันตาจะพุทมันตาเตเวเนียเกียมหาเทกาปัญญังโนอานัมมตันตเจรังระคันตุมาลิโนอากาสันตาจะพุทมันตาเตเวเนียเกียมหาเทกาปัญญังโนอานัมมตันตเจรังขันตโนสัตเตยังกายยะโกสลกังนังกัตตะตังกิริยังเมตตาเยนะวิจจามนัสสาติกะเสสกตังกตังเยสันตาญโนอัตเยจะสันตาอาสาญโนกตังปัญญาพลังไมหังสัพเพเวกิณวันตุเตเยตังกตังสวิติตังปัญญาปัญญาพลังมเยเยจะตังตะเจนะเตเตเว
กันตวานิเวกยงสัพเพโลกัมเมเยสัตตาจีวันตาหาระหะตุกังอะนัญญังโคจนังสัพเพละปันตุมะเมเจกะสัตเตสมเจญอนุโมทนีสมเจญอนุโมทนีสมเจญอนุโมทนีไว้ไปแล้ว